ប៉ុន្តែក្នុងទឹកចិត្តជ្រះថ្លានៃពុទ្ធបរិស័ទយើងទំនប់បំរុងបច្ច័យ4ចំពោះព្រះសង្ឃក៏កបីទំនប់បំរុងបច្ច័យ4សម្រាប់ចិត្តផ្លូវចិត្តរបស់យើងបច្ច័យ4សម្រាប់រូបកាយសម្រាប់ព្រះសង្ឃនឹងក៏យើងជ្រាបដឹងហើយចីវរបិណ្ឌបាតសេនាសនៈគិលានភេសជ្ជៈហ្នឹងអន្តបច្ច័យ4យើងផ្លូវចិត្តហ្នឹងឯងត្រូវមានការប្រព្រឹត្តទៅដោយទានសិលសមថៈវិបស្សនាប៉ុណ្ណាហ្នឹងឯងហ្នឹងគឺជាបច្ច័យ4ផ្លូវចិត្តហើយទានការដែលឲ្យទានហ្នឹងណាអាហ្នឹងដូចជាបិណ្ឌបាតបច្ច័យរូបកាយយើងអត់មានអាហារបិណ្ឌបាតមិនបានទេត្រូវកលង្ការអាហារឆាន់ទៅទូទានហ្នឹងឯងទោះជាឧបោសថសិលយើងថ្ងៃហ្នឹងក៏បកតិឧបោសថដែរណា500យើងហ្នឹងហើយចំថ្ងៃអាទិត្យទៀតថ្ងៃហ្នឹងហ្នឹងហើយកឋិនច្រើនណាស់សៅរ៍អាទិត្យមន្ត្រីរាជការអាជ្ញាធរដែនដីអីហ្នឹងចាស់កឋិនទៅអ៊ូអហ្នឹងហើយហើយពុទ្ធបរិស័ទយើងសមាទានឧបោសថសិលយើងអត់បានចូលកាន់ប្រភ្នោះយើងអប់រំផ្លូវចិត្តរបស់យើងមានឧបោសថសិលនិច្ចសិលឧបោសថសិលហ្នឹងដូចជាចៃវរបច្ច័យអញ្ចឹងយើងមានសម្លៀកបំពាក់ណាហ្នឹងហើយសីលੰអភិរណੰសេដ្ឋੰសិលហ្នឹងជាអភិរណៈល្អស្អាតនរណាមិនមើលឃើញស្អាតក៏ហ្នឹងឯងមិនអីទេហ្នឹងឯងដាក់ឲ្យតែយើងដាក់បងបែដាក់ប្រសង់កុំឲ្យវាវិលដាក់យ៉ាងល្អហ្នឹងឯងបានមានសិលទៅយើងដឹងពីតម្លៃនៃជីវិតរបស់យើងដឹងរបស់ថ្លៃរបស់ថ្លៃហ្នឹងសិលហ្នឹងនាំឲ្យមានសមាធិនាំឲ្យមានបញ្ញាសិលនឹងមិនឲ្យវង្វេងពេលចិត្តស្លាប់សិលនឹងឲ្យបដិសន្ធិក្នុងសុគតិភពសិលនឹងគឺជាអគ្គបញ្ញាដ៏ឧត្តមចឹងសិលជំរះបញ្ញាបញ្ញាជំរះសិលហ្នឹងពិសេសគុណចាស់គង់នៅក្នុងពភ្នោះហ្នឹងគឺសិលជំរះបញ្ញាបានល្អណាស់ចតុបរិសិទ្ធសិលទាំងប្រសើរក្រៃលែងនឹងសំដែងក្នុងសោនៈទន្តសោតខាងចុងបៃដកលេខ14ណាក្នុងអត្ថកថាក៏បញ្យល់អំពីសិលជំរះបញ្ញាហ្នឹងប្រធេរៈលោកមានសិល60ឆ្នាំដែលលោកអាពាតលោកឈឺលោកស្រែកដែលព្រះទេសៈមហារាជដាច់ជាងទៅដោយសារព្រះរាជាព្រះអង្គមានសទ្ធាព្រះអង្គចង់ឃើញចង់ជួបអ្នកមានសិលទេសនកម្មោសីលវតាំងដល់ទៅឮសូរលោកឈឺលោកស្រែកចឹងទៅថយសទ្ធាដែរណាដូចថាខ្វះសេចក្តីអត់ធន់ចឹងក៏ព្រះរាជាយាងទៅថ្វាយបង្គំពពោធិព្រឹកសិនទៅហើយដល់លោកម្ចាស់លោកបានជ្រាបដំណឹងនឹងថាព្រះរាជាដាច់យាងមកសួរសុខទុក្ខ ចឹងគឺយើងមានគុណណាមានសេចក្តីល្អដែលគួរឲ្យជ្រះថ្លាហ្នឹងគឺសិលហ្នឹងឯងចាចឹងទៅក៏ពិចារណាសិលរបស់ខ្លួន60ព្រះវស្សាហ្នឹងគឺបានល្អមកមានបិតិបាមោជៈចម្រើនវិបស្សនាទៅក៏សម្រេចព្រះអរហន្តទៅហ្នឹងគឺសិលជំរះបញ្ញាដោយនឹករលឹកដល់សិលមានអានិសង្សរបស់សិលហ្នឹងឲ្យស្ងប់រងាប់ចិត្តហើយព្រះជាក៏ដាច់ជាងមកថ្វាយបង្គំប្រកាសថ្វាយបង្គំសិលលោកចាស់60ព្រះវស្សាហ្នឹងឯងគ្រាន់តែលើកពីរឿងសិលហ្នឹងអាភរណៈដ៏ប្រសើរសម្រាប់ពុទ្ធបរិស័ទយើងដឹងជីវិតយើងមានតម្លៃដោយសារសិលមិនងាយកាន់សិលបានទេណាហ្នឹងហើយមកសប្ថ្ងៃហ្នឹងសម្បូរបងប្អូនកូនចៅសិល5ឧបោសថសិលអីហ្នឹងច្រើនតែពីដើមមុនសម័យលោកប៉ុលពតហ្នឹងមកភូមិហ្នឹងរអ្នកកម្មសិល5ដោយក្រសមាទានវិរតិសម្បត្តវិរតិហ្នឹងមានអីទេគាត់ឆ្លូតបូតមិនចេះតែសម្លាប់មិនចេះតែកម្មយកអីទៅទេហ្នឹងឯងពិតមែនតែគាត់នេសាទអីចឹងដែរប៉ុន្តែត្រូវវាណាត្រូវវាមិនសម្លាប់ហ្នឹងវាកើតមេត្តាករុណាក្នុងខណៈនឹងដែរទៅហៅថាសម្បត្តវិរតិហ្នឹងឯងដល់ព្រមក្នុងខណៈហ្នឹងហើយមិនចេះតែទៅលួចយកទ្រព្យសម្បត្តិអីគេទេគ្រាន់តែអត់បានសមាទានសិល5អត់បានតាំងចិត្តថាអាត្មាអញរក្សាសិល5ជាប់ជានិច្ចនឹករលឹកដល់សិក្ខាបទអីហ្នឹងឲ្យម៉ត់ចត់ប្រកបវិជាទៅកម្រទេមិនចាំបាច់និយាយដល់អបោសុតទេតែដល់យើងមកសប្ថ្ងៃដោយសារមានបត្រៃបីដកមានព្រះអត្ថកថាមានការផ្សព្វផ្សាយប្រសង់សម្ដែងពធទេសនាប្រសង់ស្ថិតនៅក្នុងធម្មវិន័យក៏ច្រើនស្រុកខ្មែរយើងហ្នឹងល្បីជាងស្រុកណាណាទាំងអស់ដែលកាន់ពុទ្ធសាសនាហ្នឹងល្បីខាងធម្មវិន័យហ្នឹងចឹងដល់ចឹងសម្ដែងពធទៅតែងតែគ្រប់គ្រងឲ្យបងប្អូនកូនចៅញាតិញោមរក្សាសិលហ្នឹងឯងចឹងសម័យកាលពុទ្ធសាសនាចម្រើនណាស្រុកខ្មែរយើងណាចម្រើនជាង50ឆ្នាំមុន100ឆ្នាំមុននឹងទៅទៀតក៏មិនដឹងយ៉ាងម៉េចទៅតែថាដែលខ្ញុំណាថាចម្រើនហ្នឹងមកអំពីបត្រៃបីដកកាលមុនហ្នឹងគឺក្រុមជំនុំបត្រៃបីដកហ្នឹងគឺជាការកសាងណាកសាងប្រែរួចទៅបានដង្ហែបត្រៃបីដកអក្សរខ្មែរប្រែបានបាលីមត្តពួរប្រែមត្តពួរអញ្ចឹងទៅល្អណាស់ណាប៉និតណាស់ណាបត្រៃបីដកខ្មែរយើងហ្នឹងហើយអត់មានស្រុកណាធ្វើបត្រៃបីដកបាលីមកខាងប្រែមកខាងអញ្ចឹងទេនេះអំណោយផលថាអក្សរខ្មែរយើងហ្នឹងតែមកល្មមប្រែបាលីហ្នឹងហើយអានតែសម្រាយទៅក៏ពីរោះមានន័យមានសេចក្តីពីរោះតាមហ្នឹងទៅហើយមានព្រះអត្ថកថាទៀតមកសប្ថ្ងៃហ្នឹងហើយក៏បានផ្សព្វផ្សាយសតិប្បដ្ឋានសូត្រជាធัวដែលគួរដល់ការចម្រើនពួក4ហ្នឹងហើយពួកធัวដែលគួរដល់ការចម្រើនមានដូចថាពួក1អីចឹងមកកាយកតាសតិទៅពួក2សមថវិបស្សនាអញ្ចឹងណាហ្នឹងហើយហើយពួក3ក៏តេតងនឹងសមាធិហើយសវិតកសវិចារាធម្មាអវិតកវិចារមត្តាធម្មាអវិតកាវិចារាធម្មាអញ្ចឹងទៅសមាធិដែលមានវិតកវិចារៈធម្មឈានណាទុយឈានមកតយឈានអីចឹងទៅហើយដល់ទៅពួក4គឺសតិប្បដ្ឋាន4ហ្នឹងឯងចឹងដែលគួរដល់ការចម្រើនចឹងសតិប្បដ្ឋាន4ហ្នឹង ជាពូជនៃវិបស្សនាទាំងអត់មានសតិរលឹកនាមរូបបញ្ញាអត់ចម្រើនអត់កើតទេមានសមថៈក៏ដោយវានៅក្នុងសេចក្តីប្រកាន់មានខ្លួនយើងអ្នកចម្រើនសមថៈអញ្ចឹងតែមានសតិរលឹកបរមត្តស្ដាប់ពធខណ្ឌធាតុអាយតនៈទៅធ្វើទុកក្នុងចិត្តទៅដីទឹកភ្លើងខ្យល់អាកាសធាតុជារូបធម៌នៅសល់តែវិញ្ញាណធាតុដឹងអារម្មណ៍ដល់ចែកវិញ្ញាណនឹងដាច់ចេញពីរូបទៅវិញ្ញាណអាស្រ័យបច្ច័យកើតឡើងវាអត់មានខ្លួនយើងហើយស្រេចឥឡូវហ្នឹងណាវាអត់ចាំបាច់ខ្វល់ថាឲ្យយើងមានអីបានអីហើយរហូតប្រព្រឹត្តបញ្ញវរាដណ្ដើមលួចប្លន់របស់គេអីបើវាអត់មានអត្តាទូខ្លួនយើងផងហើយតែអត់មានហ្នឹងណាមកអំពីលះទិដ្ឋិព្រោះអត្តាវាអត់មានស្រេចទៅហើយតាំងពីដើមមកគោក្របីសេះតម្រៃអីក៏វាអត់មានដែរអត្តាហ្នឹងវាដូចជាទន្សាយអត់ស្នែងអញ្ចឹងដូចសេះអត់ស្នែងអញ្ចឹងអទុំពួរលវាអត់ផ្កាយ៉ាងចេញមកផ្លែបដ ாய் ហ្នឹងក្នុងគម្ពីរទុំពោអត់ផ្កាទេយ៉ាងណាមិញគឺអត់មានអត្តាសត្វបុគ្គលក្នុងបញ្ញខណ្ឌហ្នឹងប៉ុន្តែវាមានទិដ្ឋិហើយដល់ព្រះនិព្វានហ្នឹងគឺមិនកើតនៅទិដ្ឋិហ្នឹងដោយសោតាបត្តមៈហ្នឹងឯងហើយនៅកិលេសបណ្ណាទៀតក៏លះដោយសក្តិគិមិមៈអនាគិមិមៈអរហត្តមៈទៅមិនកើតឡើងការមិនកើតនៅកិលេសវត្តៈមិនកើតនៅកម្មវត្តៈវិបាកវត្តៈនឹងឯងតែជានិរោធសច្ចអនុបាទៈនិរោធហ្នឹងឯងការមិនកើតឡើងនៅវត្តៈហ្នឹងដោយមគ្គហ្នឹងឯងជានិព្វានសម្បត្តិសម្បត្តិព្រះនិព្វានរបស់ព្រះអរិយបុគ្គលហ្នឹងឯងមានតែព្រះអរិយបុគ្គលទេដែលលោកមានសម្បត្តិព្រះនិព្វានមានទាំងនៅរស់ហ្នឹងហ្នឹងឯងមិនរឿងស្លាប់ទេស្លាប់បញ្ញខណ្ឌបែកធ្លាយមិនទៀងជាទុកមិនទៀងជាទុកមិនមែនព្រះនិព្វានទេរបស់ណាមិនទៀងជាទុកបើនោះរលត់តែព្រះនិព្វានគឺការមិនកើតនៅវត្តៈ3ដោយមគ្គហ្នឹងឯងហើយជាសម្បត្តិរបស់ព្រះអរិយបុគ្គលហ្នឹងឯងហ្នឹងការមិនកើតឡើងនៅវត្តទុកជាបរមសុខសម្រាប់ព្រះអរិយបុគ្គលហ្នឹងឯងដែលបានបរមសុខណានិព្វានសម្បត្តិហ្នឹងណាបានសម្បត្តិព្រះនិព្វានហ្នឹងណាគឺការមិនកើតឡើងនៅវត្តទុក្ខណាកិលេសវត្តៈហ្នឹងហើយសេចក្តីទុក្ខដែលវាអាស្រ័យកិលេសដូចសកាយទិដ្ឋិអីហ្នឹងវានាំឲ្យខ្វល់នាំឲ្យរវល់នឹងខ្លួនឯងប៉ុណ្ណាទៅអាទុក្ខកង្វល់ហ្នឹងអត់មានសម្រាប់ព្រះសោតាបានទេហ្នឹងឯងបរមសុខហ្នឹងឯងហើយនៅចិត្តសុខប្រកបដោយសទ្ធាសិលសតៈចាគៈបញ្ញាទៀតអង្គខ្លះបានឈានសមាបត្តិទៅឬក៏ចូលផលសមាបត្តិទៅគ្រប់ព្រះអរិយបុគ្គលទាំងអស់មានព្រះនិព្វានជាអារម្មណ៍អាហ្នឹងសុខចិត្តមិនមែនព្រះនិព្វានទេចិត្តហ្នឹងហ៎បរមសុខព្រះនិព្វានគឺការមិនកើតឡើងនៅទុក្ខហ្នឹងព្រះនិព្វានដែលថាបរមសុខទេណាគឺមិនកើតឡើងនៅវត្តទុក្ខសង្ខារាបរមាទុក្ខានិព្វានំបរមង្គសុខੰការមិនកើតឡើងអនុបាទៈនិរោធរលត់ទុក្ខព្រោះទុក្ខមិនកើតហ្នឹងមិនកើតដោយមគ្គមិនមែនមិនកើតឯងមិនមែនមិនកើតដោយអ្វីដទៃទេគឺថាមិនកើតដោយមគ្គអញ្ចឹងគឺវត្តដាក់ដែលសន្មត់មួយអង្គម្នាក់ហ្នឹងឯងចឹងដែលជាវត្តទុក្ខហើយត្រូវការទីពឹងលោកយៈលោកត្រោធម្មោអត្តទីបាធម្មទីបាហ្នឹងឯងតែប្រធានបរិបត្តិព្រឹត្តទៅហ្នឹងឯងហ្នឹងនិយាយពីពួកធัว4ណាបច្ច័យ4ដោយយើងមានសេនាសនៈអីហ្នឹងចឹងក៏តិចសម្រាប់រូបកាយប៉ុន្តែសមថៈតិចផ្លូវចិត្តយើងមិនអាចថានៅក្នុងជំរកតែរូបកាយហើយចិត្តនៅកណ្ដាលវារាគៈដូចភ្លៀងអញ្ចឹងណាទោសៈដូចកម្ដៅថ្ងៃក្ដៅអញ្ចឹងណាហ្នឹងហើយហើយមោហៈដូចខ្យល់ព្យុះអីចឹងទៅនៅកណ្ដាលវានឹងសម្ផស្សរបោមមុខខ្យល់អីសត្វព្រៃអីខំទៅតាមហ្នឹងហ្នឹងហើយហ្នឹង នៅកណ្ដាលវាតែយើងមានសមថៈទៅមានអារម្មណ៍របស់សមថៈដោយគុណចាស់មានសទ្ធាសទ្ធាយកិរិយានិខមៈទុក្ខសន្តករោភវៈនេះមានសទ្ធាចេញចាកផ្ទះចូលកាន់ភ្នោះបួសជាបព្វជិតហ្នឹងឯងគឺបួសដោយសទ្ធាសទ្ធាយៈហ្នឹងទុក្ខសន្តករោភវៈដើម្បីធ្វើនៅទីបំផុតនៃទុក្ខអញ្ចឹងគឺសទ្ធាហ្នឹងឯងដូចធ្លាក់តាក់ដំរីបានមកអញ្ចឹងហ្នឹងឯងធ្លាក់ប្របាទចន្ទបជោតធ្វើដំរីយន្តធ្លាក់ចាប់ប្របាទឧតេនហ្នឹងឯងហ្នឹងប្រកែចង់បានដំរីពេកមានមុនហ្នឹងឯងគុណចាស់មានសទ្ធាហ្នឹងឯងបានតាក់ដំរីព្រៃគឺចិត្តដែលមិនតាន់បានអប់រំនេះព្រៃគឺកាមគុណណាកើតមកត្រេកអររីករាយរូបសម្លេងរផតពៈហ្នឹងហើយសទ្ធាហ្នឹងតាក់ចាប់បានមកយកមកចងដោយសតិសតិជាខ្សែចងជើងដំរីទន្លីងខ្សែច្រវាក់ខ្សែអីចឹងទៅចងនឹងសសរបង្គោលគឺអារម្មណ៍នៃប្រកម្មដ្ឋានសមថៈវិបស្សនាហើយទៅកងវេយោនិសោមអ្នកសិការៈជាកងវេខ្លាចកងវេកាប់ឈឺហ្នឹងហើយហើយឲ្យធ្វើអីក៏ធ្វើចឹងទៅប៉ុន្តែវាពិសេសត្រង់ថាចំណីវាបានចំណីឆ្ងាញ់មាត់ទៅចំណីគេបំពន់ទៅបានដើមអំពៅទៅបានតសក់តឡាចអីតសក់ស្រូវអីអូឆ្ងាញ់ណាស់ដំរីអញ្ចឹងទៅអញនៅហ្នឹងហើយបានស៊ីឆ្អែតអីចឹងទៅវាភ្លេចព្រៃទៅភ្លេចព្រៃកាមគុណណាអាចំណីឆ្ងាញ់ហ្នឹងគឺបៃតិបាមកជានៃកម្មសពតើឲ្យអប់រំចម្រើនឲ្យបានបៃតិហ្នឹងបានគុណចាស់ធានាថានៅក្នុងពភ្នោះបានហ្នឹងហើយបើមិនមានបៃតិបាមកជានៅក្នុងពភ្នោះហ្នឹងដោយនៃកម្មសពវិវេកសុខឧបសមសុខសម្ពោធិសុខទេវាចេះតែនឹកឃើញព្រៃហ្នឹងហើយដល់អញ្ចឹងទៅអាចផ្ដាច់ចំណងគឺសតិមិនមែនផ្ដាច់ខ្សែចំណងអាសវៈកិលេសទៅនិព្វានទេណាផ្ដាច់ចំណងសតិទៅរកកាមគុណវិញអញ្ចឹងទៅហ្នឹងហើយតលតែឆ្ងាញ់នឹងចំណីហ្នឹងបៃតិបាមកជាយតោសមសតិខន្ធានាងឧទយបយ៉ាងលបតិបៃតបាមកជាងអមតាំងតាំងវិជានតាំងព្រះពុទ្ធអង្គសម្ដែងចម្រើនចិត្តស្ងប់ទៅក៏មានបញ្ញាឃើញបញ្ញខណ្ឌដែលរូបវេទនាសញ្ញាសង្ខារវិញ្ញាណឃើញការកើតឡើងនៃខណ្ឌឃើញការអស់ទៅនៃខណ្ឌហ្នឹងឯងដោយវិបរិណាមលក្ខណៈហើយនឹងការរលត់ដោយមគ្គដោយអរិយមគ្គហ្នឹងឃើញការរលត់ទៅនៃខណ្ឌហ្នឹងហ្នឹងទៅក៏លក្ខតិបៃតបាមកជាងបាននៅបៃតិបាមកជាព្រះអង្គប្រកាសថាជាអមតៈរបស់អ្នកចេះដឹងលក្ខតិបៃតបាមកជាងអមតាំងតាំងវាជាអ្នកតាំងក្នុងភិក្ខុវៈគុណចាស់ពគាថាធម្មបទព្រះអត្ថាលោកបញ្យល់ថាជាបៃតិបាមកជារបស់អ្នកធ្វើដំណើរទៅព្រះនិព្វានហ្នឹងឯងព្រះពុទ្ធអង្គប្រកាសថាជានិព្វានរបស់អ្នកចេះដឹងហ្នឹងឯងលក្ខតិបៃតបាមកជាងអមតាំងតាំងវិជាអ្នកតាំងហ្នឹងគឺក្នុងអត្ថត្រង់ថាអ្នកធ្វើដំណើរទៅព្រះនិព្វានហ្នឹងនិព្វានអ្នកសបាយយាបដិបទាព្រះពុទ្ធអង្គសម្ដែងណាដែលប្រទាជាទីសបាយដើម្បីព្រះនិព្វានហ្នឹងក្នុងបិដកលេខ35ហ្នឹងឯងបដិបទាជាទីសបាយហ្នឹងហ្នឹងហើយអញ្ចឹងគឺក្នុងការដែលយើងមានសមថៈហ្នឹងបានទូមានដំរីហ្នឹងបានទៅជាព្រះទីនាំងព្រះរាជាទៅដង្ហែព្រះបរមធាតុដោយដំរីអីទៅនៅលង្កានិយមសម្បូរដំរីផងក៏លង្កាហ្នឹងហ្នឹងហើយហើយកាលពីសម័យព្រះមហិន្ទថេរៈនិងព្រះរាជាបាទទេវានំបយៈទេសៈហ្នឹងគឺដង្ហែព្រះអខកធាតុ អង្គដងកបិតខាងស្ដាំដែលអត់បែក និងប្រធាតផ្សេងផ្សេងទៀត ដែលសពអ្នកសាមណេររតនាពីបាទធម្មាសោកមកពីប្រអិនបើកទ្វារព្រះជលាមនីចេតិយ រតនាព្រះអខកធាតអង្គដងកបិតខាងស្ដាំហ្នឹងទៅបញ្ចុះនៅធោបារាមហ្នឹងឯង។ ហ្នឹងគឺគ្រាន់តែនឹករលឹកពីការដែលពុទ្ធបរិស័ទយើងមានក្តីជ្រះថ្លាក្នុងពុទ្ធសាសនា ហើយក្នុងការដែលយើងណាមានសមថៈ មានវិបស្សនាហ្នឹងឯង។ លើកពីរឿងដែលថាគុណចាស់មានសទ្ធាចូលកម្មប្រភ្នោះហ្នឹងឯង គឺសទ្ធាហ្នឹងជាធ្នាក់តៈដំរី គឺចិត្តព្រៃហ្នឹង ឥឡូវឲ្យទៅជាចិត្តស្រុកដង្ហែព្រះបរមធាតុហ្នឹងឯង ពិសេសអីហ្នឹងក្នុងសេចក្តីដែលថាសេនាសនៈយើងជាទីជ្រោចឹងទៅ ហើយចិត្តហ្នឹងណាមានសមថៈនឹងឯងការពារភ្លៀងគឺរាគៈ ការពារក្តៅគឺទោសៈ ការពារខ្យល់គឺមោហៈ ការភ័យខ្លាចអីផ្សេងផ្សេងគឺដោយអំណាចនៃការភ័យខ្លាចហ្នឹងកិលេស ហើយការភ័យទៅក្នុងរឿងតេះដៀលពីសប្បុរស ភ័យក្នុងរឿងអបាយភ័យ វត្តភ័យអីទាំងអស់ហ្នឹង។ អញ្ចឹងយើងកុំឲ្យមានភ័យ ត្រូវប្រខាត់អប់រំទូលមានចិត្តចម្រើនកុសលធម៌ មានសមថៈជាបាតនៃវិបស្សនា។ វិបស្សនាដោយគិលានភេសជ្ជៈអញ្ចឹង នាំកែរោគខ្ញុំចាប់បងនៅតណ្ហាដែលជាសមុទយៈទៅជារោគបញ្ញខណ្ឌហ្នឹង ការមិនមានរោគអរោគតោហ្នឹង គឺជាឈ្មោះនៃព្រះនិព្វានហ្នឹងហើយ។ បច្ច័យ4នេះគ្រាន់តែថ្នាំបំបត្តិការឈឺចាប់ទេ អត់ឲ្យជាទេហ្នឹងហើយ។ ហើយមានតែក្នុងមនុស្សយើងអញ្ចឹងទៅ អបាយភូមិហ្នឹងលហេមលហាមហើយ ថ្នាំបំបត្តិការឈឺចាប់ក៏អត់ ថ្នាំឲ្យជាក៏អត់ តែយើងនៅជាមនុស្សហ្នឹង ថ្នាំបំបត្តិការឈឺចាប់ក៏មាន ប៉ុន្តែប្រឹងប្រែងរកថ្នាំឲ្យជា គឺអរិយមគ្គ សិល សមាធិ បញ្ញាហ្នឹង ស្វែងរកអរិយមគ្គហ្នឹងបានជា គឺឆ្លងដល់ត្រើយនេះអីហ្នឹងហើយ។ ក្នុងន័យប្រៀបថាបញ្ញខណ្ឌជាត្រើយអាយ ព្រះនិព្វានជាត្រើយនាយ អញ្ចឹងអរិយមគ្គហ្នឹងជាក្បូនឆ្លងហើយ។ បើថាបញ្ញខណ្ឌហ្នឹងជារោគ ព្រះនិព្វានជារោគ អរិយមគ្គគឺជាថ្នាំ ព្រះនិព្វានជាសះស្បើយរោគ អារោគតោអញ្ចឹងទៅ។ ដល់បញ្ញខណ្ឌជារបស់ធ្ងន់ ការដាក់ចុះនៅបញ្ញខណ្ឌគឺព្រះនិព្វាន អរិយមគ្គជាឧបាយក្នុងការដាក់ចុះហើយហ្នឹងឯង។ ក្នុងសច្ចវិភាំងដែលមានការប្រៀបក្នុងសច្ចៈទាំង4ហ្នឹងដល់ទៅ7មុខហ្នឹងឯង 4 7ដងហ្នឹងហើយ។ ជាបន្តទៅខ្ញុំណារតនាក្នុងបៃដកលេខ19 តសតរៈសោតអំពីពួកធោ4។ ពួកធោ4ហ្នឹង ព្រះធម្មសេនាបតីប្រកាសសម្ដែងអរតនាពុទ្ធិកាក្នុងកន្លែងផ្សេងផ្សេងមកហ្នឹង យកមកចងក្រងចឹងជាបែបបទសង្គាយនីណាហ្នឹងឯង។ ទៅព្រះសិរីបុត្របរិនិព្វានទៅមុនព្រះរាមាប្រភេទទៅទៀត ប៉ុន្តែមានថាប្រតិដើម្បីបានធ្វើឲ្យពុទ្ធសាសនាហ្នឹងស្ថិតនៅដើម្បីជាប្រយោជន៍ដល់ពុទ្ធបរិស័ទយើងសពថ្ងៃហ្នឹងឯង។ ហើយពុទ្ធបរិស័ទយើងសពថ្ងៃនេះអាចសម្រាប់ប្រយោជន៍បាន ទាំងសម្រាប់មគ្គផលបានទៀត សម័យសពថ្ងៃហ្នឹងតើមានបត្រៃបីដកអញ្ចឹង តើរូបរួមព្រះវិន័យ ប្រសូតព្រះអភិធម្មអញ្ចឹង ព្រះសិរីបុត្រក៏ប្រម៉ែប្រមូលគ្រាន់តែជាបែបផែនទេ គ្រាន់តែជាលំនាំទេ ហើយថាត្រូវប្រមូលពួកធัวអញ្ចឹងណា ដូចជានៅក្នុងសង្គីតេសោតអីចឹងទៅ គឺថាពួកធัวច្រើនណា ក្នុងសង្គីតេសោតនឹងឡើងជាង1000 ជាង1000ពួកធัวហ្នឹងហើយ ហើយជា1014ធัวហើយចឹងតាមចាំហើយ។ នៅក្នុងតសតរៈសោតហ្នឹងក៏ច្រើន។ យើងមើលតាមហ្នឹងព្រះរដ្ឋាលោកប្រាប់ទេមានប្រមាណពួកធម៌ហ្នឹងតេសតរសោតហ្នឹងគឺដូចថាពួកធម៌មួយថាមួយអញ្ចឹងមួយ10ដងអញ្ចឹងណាតែមួយឧបមួយពហុការធម៌អញ្ចឹងទៅហ្នឹងហើយធម៌ដែលមានឧបការៈគុណច្រើនគេមិនប្រមាថក្នុងកុសលធម៌អញ្ចឹងណាតែពីរសតិសម្បជញ្ញៈទៅធម៌មានឧបការៈគុណច្រើនហ្នឹងណាថា3សប្បរិសោប្រសង្ឃសេវៈ1សាគប់សប្បរោះ2ស្ដាប់ធម៌សប្បរោះ3ធម្មានុធម្មបរិបត្តិទៅ4ចកធម៌ហ្នឹងហើយចកធម៌កង់តែនៅក្នុងទីនេះសម្បត្តិចកៈរវិលទៅរកសេចក្តីសម្រេចទៅរកសម្បត្តិហ្នឹងហើយនិព្វានសម្បត្តិជាទីបំផុតហ្នឹងដោយការដែលមានបុណ្យមកកើតក្នុងប្រទេសដែលសំគួរហ្នឹងវាទាក់ទងនឹងពពេកតបញ្ញតាអញ្ចឹងបានខ្សែគប់មួយសប្បុរសបត្រៃបីដកប្រទេសដែលសំគួរហ្នឹងគឺមានបព្វជិតមានឧបាសកបាសិកាហ្នឹងហើយប្រទេសដែលសំគួររួចទៅបានអត្តសមាបនិធិហ្នឹងចឹងទៅហ្នឹងគឺដូចថាពួកធัวដែលមានឧបការៈគុណច្រើនហ្នឹងក៏មាន1 2 3 4 5រហូត10ចឹងទៅហ្នឹងគឺសបាយរៀនណាក្នុងហ្នឹងវាទាក់ទងនឹងគុណម្ចាស់សបាយចាំផងដែរដើម្បីបានបង្ហាត់បង្រៀនសព្រមចារីម្ដែងពធអីឲ្យញាតិញោមបានស្ដាប់ទៅចឹងឲ្យបានទទួលយកសាសនៈព្រមចរិយៈដែលព្រះពុទ្ធអង្គប្រកាសសម្ដែងហើយដែលព្រះអង្គប្រកាសថាតាំងនៅអស់កាលយូរស្ថិតនៅអស់កាលជាអង្វែងដើម្បីប្រយោជន៍ដីសុខដីចម្រើនដល់មនុស្សទេវតាទាំងឡាយដើម្បីអនុគ្រោះគេថាពហុជាអ្នកហេតាយៈពហុជាអ្នកសុខាយៈលោកានុកម្មបាយៈដើម្បីប្រយោជន៍ដីសុខដល់ពពួកជនច្រើនណាដើម្បីអនុគ្រោះដល់សត្វវលោកហ្នឹងហើយអង្គប្រកាសថាស្ថិតនៅឱកាសយូរក្នុងបៃដកលេខ16ដែលមើលក្នុងមហាបរិនិព្វានសោតបន្ទាប់ពីព្រះអង្គដាក់បញ្ជនមេយុសង្ខាហើយអង្គបានប្រកាសអធិនិយ៉ាងអសៈហ្នឹងអធិហ្នឹងយូរហ្នឹងហើយតាំងនៅយូរចរដ្ឋតិកាំងតាំងនៅអស់កាលដល់អង្វែងរហូតមកដល់សប្តាហ៍ថ្ងៃហ្នឹងដើម្បីជាប្រយោជន៍ដល់ពុទ្ធបរិស័ទយើងហ្នឹងគ្រប់អង្គគ្រប់គ្នាណាដែលត្រូវបានសម្រេចមគ្គផលហ្នឹងមិនមែនអ្នកដែលអត់ទទួលបត្រៃបិដកមកសិក្សាបរិបត្តិបានទេហើយដែលត្រូវបានសម្រេចមគ្គផលហ្នឹងបើមិនសម្រាប់ពុទ្ធបរិស័ទយើងដែលប្រឹងប្រែងជាយាមទទួលយកពធមកបរិបត្តិទេមានអ្នកណាដែលត្រូវបានសម្រេចលោកុត្តរធម៌ហ្នឹងសម័យកាលសប្តាហ៍ជាសម័យនៃលោកុត្តរធម៌ហ្នឹងហើយឃើញពុទ្ធសាសនាស្រុកខ្មែរយើងចិត្តតែចម្រើនឡើងហ្នឹងឯងប្រព័ន្ធផ្សព្វផ្សាយមានវិទ្យុធម្មទានគុណចាស់ព្រឹត្តបរិបត្តិធម្មវិន័យដោយសេចក្តីគោរពមានតថាគតពោធិសទ្ធាទេប៉ុន្តែមានទំនុកទុកចិត្តថាព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងពធគឺថាដោយមហាប្រតិអនុគ្រោះដូចថាជាបារោគចឹងណាមហាការុណិកោសត្ថាសព្វលោកតិកិច្ចកោព្រះអធិមុត្តថេរៈប្រកាសគុណរបស់ព្រះអង្គដែលថាព្រះអង្គជាគ្រូជាសាស្តារបស់យើងហ្នឹងហើយសព្វញ្ញូសព្វទេសសាវ័យជីណោអចរិយោមគ្គណាហ្នឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ឃើញនៅលោកទាំងពួងលោកពវិទូហ្នឹងព្រះអង្គមានសព្វយុទ្ធញ្ញាណព្រះអង្គទ្រង់ឈ្នះមាព្រះអង្គជាអាចារ្យរបស់យើងរបស់អាត្មាភាពនឹងឆ្លើយពួកចៅអីដែលចាប់លោកដើម្បីធ្វើឃាតថាបូជាទេវតាអីចឹងណាហ្នឹងហើយចេះតែវង្វេងយល់ច្រឡំចឹងទៅប៉ុន្តែលោកមិនភ័យមិនតក់ស្លុតមានពភៈស្រស់បោះដូចជាប្រចាំចឹងទៅក៏ឆ្ងល់ណាថាលោកបានប្រព្រឹត្តតបោកម្មដូចម្ដេចឬក៏ណានាជាសាស្តាជាគ្រូរបស់លោកម្ចាស់ លោកម្ចាស់អាស្រ័យធម្មវិន័យណាបានជាមិនមានភ័យអញ្ចឹងលោកប្រកាសគុណព្រះដែលមានពភាហ្នឹងឯងចឹងមហាការុណិកោសត្ថាព្រះសម្មាសម្ពុទ្ធបរមគ្រូហ្នឹងព្រះអង្គមានព្រះហឫទ័យករុណាសព្វលោកតកិច្ចកោហ្នឹងព្យាបាលរោគជាបារោគកិលេសអញ្ចឹងគឺត្រូវឲ្យតមណាវិន័យតមចំណៃតោះវិរតសិលហ្នឹងហើយចារតសិលហ្នឹងនៅខាងអាហារបំពន់សុខភាពហាត់ប្រាណទៅអីទៅកិច្ចវត្តផ្សេងផ្សេងហ្នឹងធុតាំងកិច្ចវត្តអីហ្នឹងបំពន់សុខភាពហើយហើយត្រូវវាចាទៅក្នុងសិក្ខាបទហ្នឹងតាំងពីបរាជិកសង្ឃាទិសេសអីសពគ្រប់ហោហែមកហ្នឹងគឺគ្រប់សិក្ខាបទទាំងអស់ហ្នឹងចាំបាច់ដែលត្រូវវាទៅតាមដែលព្រះអង្គទ្រង់បញ្ញត្តិហ្នឹងណាហ្នឹងហើយគឺចំណៃតោះទាំងអស់ហ្នឹងហ្នឹងហើយតាំងពីមេថនធម៌ទៅអតនេទានទៅមនុស្សវិជ្ជៈអីអត្រមនុស្សធម៌អីហ្នឹងហើយសុខវិសតិកាយសង្សគៈអីហ្នឹងហ្នឹងឯងហូហែមកអត់ចាំបាច់ទេហ្នឹងឯងសម្រាប់សមណៈហ្នឹងមាសប្រាក់លុយកាក់សំទុកដាក់អីណាយណីអត់ចាំបាច់ទេអត់ទាំងចាំបាច់ឆាន់នឹងងាយទៀតផងហ្នឹងឯងហ្នឹងគឺខ្ញុំណាគ្រាន់តែលើកថាព្រះអង្គទ្រង់ជ្រាបថាជាបាលរោគហ្នឹងឲ្យបានឆាប់ជាណាទៅតមចំណៃតោះអញ្ចឹងព្រះអង្គបញ្ញត្តិសិក្ខាបទហ្នឹងហើយហើយចាំបាច់ណាថ្នាំបំបត្តិការឈឺចាប់បច្ច័យ4ហ្នឹងហើយប្រឹងប្រែងស្វែងរកថ្នាំឲ្យជាសិលសមាធិបញ្ញាឲ្យបានសម្រាប់នៅអរិយមគ្គអញ្ចឹងសមថវិបស្សនាហ្នឹងឯងដែលជាភាវេតបធัวធัวកបីចម្រើនហ្នឹងអាហ្នឹងគឺដូចថ្នាំអញ្ចឹងហ្នឹងព្រោះតមចំណីតោះហើយបំពន់សុខភាពឲ្យបានល្អហើយដាក់ថ្នាំមកទៅឆាប់ជាអញ្ចឹងហ្នឹងលំសារនៃពុទ្ធសាសនាដល់គុណចាស់ជ្រាបច្បាស់ព្រះគុណរបស់ព្រះអង្គមានតែប្រហបរតីករណាបំណងដើម្បីឲ្យសត្វលោករួចផុតចាកទុក្ខដល់អញ្ចឹងទៅយកបតីទុកដាក់ប្រព្រឹត្តបរិបត្តិតាមហ្នឹងហើយហ្នឹងគឺដែលពុទ្ធសាសនាតាំងនៅមាំក្នុងស្រុកខ្មែរយើងរឹតទៅចម្រើនឡើងមកដល់សប្តាហ៍ថ្ងៃហ្នឹងតែនេះយើងកុំឲ្យមើលទូទៅទាំងអស់វាបែងចែកថាជាពីរអញ្ចឹងទៅមួយផ្នែកក៏មិនបានទទួលយកបត្រៃបីដកមកសិក្សាមិនបានយកខ្លឹមសារនៃពុទ្ធដីកាហ្នឹងវាគិតទៅពីរឿងកាមគុណណាដោយសម្គាល់តែខ្លួនឯងអ្នកខ្សែផ្សោយហ្នឹងឯងហើយដល់មកផ្លូវបរិបត្តិពធវាមិនមែនរឿងចិត្តតែមានបានសម្បត្តិក្នុងលោកឯណាដែលជាទីពឹងគឺនៅត្រង់ការមិនប្រកាន់ទិដ្ឋិមិនមានតណ្ហាការដែលមិនប្រកាន់អត្តាទូខ្លួននេះឯងទៅអប់រំចម្រើនសិលសមាធិបញ្ញាដូចឡើងទៅលើកំពូលភ្នំថានៅលើនោះអត់ខ្វះអីទាំងអស់អញ្ចឹងណាហ្នឹងឯងឲ្យតែឡើងទៅដល់ទៅមិនបាច់រែកពុនលីសែងអីទៅទេល្មមតែមកស្បៀងដំណើរហ្នឹងឯងស្បៀងដំណើរហ្នឹងបច្ច័យ4នេះឯងប៉ុន្តែសិលសមាធិបញ្ញាហ្នឹងគឺថាឡើងហ្នឹងឯងតែរែកពុនលីសែងស្អីក្នុងលោកធ្ងន់ពេកឡើងមករួយឲ្យហត់រអិលជើងធ្លាក់ជ្រោះហ្នឹងឯងតលស្រាលសាលហុកវតិសន្តោសទៅប្រាថ្នាតិចទៅមកល្មមទៅដល់លើកំពូលភ្នំអត់ខ្វះអីទាំងអស់មកពីអត់មានទិដ្ឋិតណ្ហាណាព្រះនិព្វានការមិនកើតឡើងនៅទិដ្ឋិតណ្ហាដោយមគ្គមានត្រូវការអីទៀតវាស្រេចត្រង់តែមិនត្រូវការហ្នឹងទេតាហ្នឹងឯងបើថាវាចិត្តតែចម្រើននៅអាសេចក្តីប្រកាន់ខ្លួនយើងចម្រើនតណ្ហាបានបណ្ណាមកក៏មិនអាចថាអស់ទុកអស់កង្វល់ហើយទិដ្ឋិតណ្ហាជាមូលនៃវត្តដាក់មានអវិជ្ជាជាឫសគល់ហ្នឹងនាំឲ្យមានអភិសង្ខារគឺកត្តធัวហ្នឹងមែនទេផ្ដាំមកថាមនុស្សច្រើនណាមើលឃើញគាត់មានទ្រព្យសម្បត្តិហ្នឹងគឺថាអស្ចារ្យប៉ុន្តែជីវិតរបស់គាត់ផ្ទាល់ដែលជាអ្នកមានទ្រព្យហ្នឹងណាគាត់ថាគាត់អត់មានសេចក្តីសុខជាមួយនឹងទ្រព្យអីហ្នឹងទេឥឡូវហ្នឹងដែលគាត់កើតមហារាជគាត់ដឹងថាត្រូវស្លាប់ហ្នឹងគាត់រស់តែរស់ប៉ុន្តែគាត់ដឹងថាវាអត់រស់ ហើយទ្រព្យសម្បត្តិហ្នឹងវាអត់ឲ្យគាត់ត្រេកអរណាហើយមើលទាំងខំរស់រហូតជាង50ឆ្នាំហ្នឹងឯងសិទ្ធិអីគ្រឿងអេឡិចត្រូនិកអីហ្នឹងណារូបផ្លែប៉ោមអីហ្នឹងបាត់បង់ជីវិតទៅយូរហើយប៉ុន្តែថាគាត់មានបណ្ដាំមកប្រមាណចំណុចហ្នឹងគេតែប្រែជាភាសាចែកគ្នាមើលទៅរំលឹកដាស់តឿនហ្នឹងឯងអានឹងជាក់ស្ដែងណាចេះតែគិតថាមានទ្រព្យសម្បត្តិទៅវាអស្ចារ្យតាមពិតខ្លួនគាត់អ្នកមានហ្នឹងគាត់ថាគាត់អត់មានសេចក្តីសុខអីជាមួយទ្រព្យអីដល់ពេលដែលគាត់ត្រូវដឹងថាស្លាប់ណាចង់បានតែរស់ឥឡូវនេះយើងបាននៅរស់ហើយនេះហ្នឹងឯងយើងបាននៅរស់ហើយតើយើងសុខជាមួយនឹងរបស់ដែលយើងមានហ្នឹងទៅហ្នឹងឯងកុំចិត្តតែចង់បានរបស់ដែលអត់នោះយើងបន្ថយមកបន្ធូរតណ្ហាមកសុខជាមួយនឹងជីវិតដែលនៅរស់នេះបុណ្យណាដែលបានឲ្យនៅរស់ហ្នឹងណាហ្នឹងឯងឧបត្ថម្ភអាយុជីវិតមកហ្នឹងយ៉ាងពួកធម៌4ហ្នឹងឯងដែលទី1គឺពហុការៈធម៌ណាហ្នឹងឯងពហុការៈហ្នឹងគឺមានឧបការៈគុណច្រើនពួក4ដែរធម៌ដែលមានឧបការៈគុណច្រើនហោហែមកណាហ្នឹងឯងថាពួក1ពួក2ពួក3ពួក4យ៉ាងណាហ្នឹងឯងពួក4ហ្នឹងគឺចក្រធម៌ហ្នឹងឯងដែលរៀបរាប់ហើយបាញ់មិញណាហ្នឹងឯងហើយបន្តមកគឺធម៌ដែលភាវេតបធម៌ហ្នឹងឯងធម៌ដែលគួរដល់ការចម្រើនពួក4ហ្នឹងឯងធម៌ដែលគួរដល់ការចម្រើនគឺសតិប្បដ្ឋាន4នេះឯងកាយានុបស្សនាតបដ្ឋានហ្នឹងចឹងទៅហ្នឹងឯងហ្នឹងគួរដល់ការចម្រើនពុទ្ធបរិស័ទយើងបានសិក្សាចឹងទៅធ្វើឲ្យយើងដូចថាធ្ងន់ចិត្តថាអូតបដ្ឋាន4នេះណាហ្នឹងហើយចូលនៅក្នុងពួកធម៌ដែលកប់បីចម្រើនណាគួរដល់ការចម្រើនហ្នឹងឯងកំណត់កាយវេទនាចិត្តធម៌ជាបរមត្តធម៌ហ្នឹងឯងនៅក្នុងពួកអនិច្ចំទុក្ខំអនត្តាខន្ធធាតុអាយតនៈឬតបដ្ឋាន4ហ្នឹងសតិយាអារម្មណੰបរិក្ខហេត្វាបញ្ញាយៈអនុបស្សតិកំណត់កាយវេទនាចិត្តធម៌ហ្នឹងឯងដោយសតិប្បដ្ឋានទៅបានបញ្ញាហ្នឹងចម្រើនឡើងអត់មានសតិប្បដ្ឋានអត់មានវិបស្សនាទេនឹងអដ្ឋថាតបដ្ឋានសោតទៅមើលត្រង់អតាបិសម្បជាណោសតិមាមកមើលត្រង់សតិមាហ្នឹងឯងហ្នឹងគឺតើមានសតិប្បដ្ឋានចឹងបានតបដ្ឋានហ្នឹងជាធัวភាវេតបធัวពួក4ចឹងទៅតែគួរដល់ការចម្រើនហ្នឹងឯងបើថាពួក1កាយកតាសតិពួក2សមថវិបស្សនាចឹងមកណាហ្នឹងឯងហើយសមាធិ3ពួក3ហ្នឹងជាបាតមកនាំឲ្យមានការចម្រើនតបដ្ឋានហ្នឹងគឺវិបស្សនាហ្នឹងឯងហើយដល់ទៅទី3ធัวដែលកបីកំណត់ដឹងណាហ្នឹងឯងហៅថាបរិញ្ញាយាណាហ្នឹងហើយបរិញ្ញាយាចឹងណាបរិញ្ញាទាំងបរិញ្ញា3ព្រះរដ្ឋាលោកបញ្យលហ្នឹងឯងគឺចំពោះធัวពួក4នេះគឺអាហារ4ភាសាហាផ្នែកខាងនាមធัวមកមโนសញ្ចេតនាហាវិញ្ញាណហាចឹងដែរប៉ុន្តែរូបខាងដើមហ្នឹងគឺកបលង្ការាហាហ្នឹងឯងត្រូវកំណត់ដឹងដូចជាកបលង្ការាហាហ្នឹងគឺកំណត់ដោយបរិញ្ញានៅក្នុងប្រសូត3ដកលេខ31បតមង្សសោតហ្នឹងឯងហ្នឹងមានសម្ដែងដោយពឹស្ដាត្រង់ ការកំណត់បរិញ្ញាក្នុងកវលង្ការាហារហ្នឹងរហូតដល់អនាគាមិមគ្គតេតួងទៅនឹងអាហារដែលនាំឲ្យចម្រើននៅក្នុងកិលេសកាមហ្នឹងឯងក្នុងការបរិភោគអាហារហ្នឹងកំណត់ដូចជាម្ដាយបរិភោគសាច់កូនឯងហ្នឹងកូនឯងផងសាច់កូនខ្ចីផងសាបអត់ប្រឡាក់អំបិលផងឆៅផងហ្នឹងឯងស្អុយទៀតគឺគ្រាន់តែថាឆ្លងផ្លូវកន្តារៈហ្នឹងក្នុងការកំណត់កវលង្ការាហារហ្នឹងកំណត់រហូតដល់ទៅបរិញ្ញាថ្នាក់លោកតរៈទៀតណអនាគាមិមគ្គក្នុងការដែលកំណត់រូបធម៌ទៅក៏បានកំណត់នាមធម៌បន្តមកទៀតចែករូបចែកនាមទៅណាហ្នឹងឯងអាហ្នឹងគឺពួកធម៌4ដែលកបីកំណត់ដឹងនោះហើយភាសាហាក៏ដូចជាមេកោអត់ស្បែកទៅនៅទីណាក៏សត្វខំសត្វចោះសត្វចិត្តតាមហ្នឹងគឺកិលេសដែលវាកើតឡើងអាស្រ័យភាសៈតាមផ្លូវភ្នែកជាច្មោះអណ្ដាតកាយចិត្តហ្នឹងហ្នឹងឯងហ្នឹងគឺព្រះពុទ្ធអង្គសម្ដែងដូចជាមេកោដែលអត់ស្បែកតែត្រូវកំណត់ដោយបរិញ្ញាហ្នឹងរហូតដល់ទៅព្រះអរហន្តក្នុងកាលដែលសោយអារម្មណ៍ហ្នឹងរលឹករឿយរឿយទៅវាអត់មានទូខ្លួនយើងអ្នកសោយទេជាមួយនឹងវិញ្ញាណដែលដឹងអារម្មណ៍ហ្នឹងមហាសិទ្ធិបរិជាក៏ដោយទេវតាក៏ដោយប្រអិនក៏ដោយវាអត់មានតួប្រអិនអ្នកសោយអារម្មណ៍ទេអត់មានបុគ្គលណាឲ្យយើងចំណែនទេព្រោះអត់មានបុគ្គលដែលជាអ្នកសោយអារម្មណ៍សំបីជាទឹកមិនបាច់ចាំនិយាយសម្បត្តិមនុស្សវាអត់មានអ្នកណាបានអីទេវាមានតែវិញ្ញាណដឹងអារម្មណ៍ហ្នឹងហើយយើងដឹងថាយើងមានអីមានអីមានអីហ្នឹងអត់វិញ្ញាណទៅមានស្អីទៀតរបស់យើងអីទៀតវាតែវិញ្ញាណតែប៉ុណ្្នឹងឯងតែនៅរស់ហ្នឹងអាពេលទៅវិញ្ញាណណាវិញ្ញាណប្រាស់ទៅស្លាប់ហើយស្លាប់ហ្នឹងបាត់វិញ្ញាណទេមិនមែនបាត់យើងទេហើយដែលនៅរស់ហ្នឹងក៏នៅវិញ្ញាណនេះឯងចាសតិរលឹករឿយរឿយទៅចិត្តតានុបស្សនាទេពដ្ឋានរលឹកវេទនាវេទនានុបស្សនាទេពដ្ឋានហើយមាននរណាបានអីសោយអីនៅក្នុងលោកហ្នឹងហ្នឹងឯងហ្នឹងគឺកំណត់នៅភាសាហាកំណត់វេទនាមโนសញ្ចេតនាហាដូចបរោះពីរនាក់ចាប់បរោះខ្សោយម្នាក់ពីរនាក់ហ្នឹងខ្លាំងណាស់ហ្នឹងឯងជាឈ្មោះកុសលអកុសលតែជាអភិសង្ខារចាប់អ្នកនឹងទម្លាក់ទៅក្នុងរណ្ដៅល្ងើកភ្លើងគឺភពហ្នឹងឯងហ្នឹងមโนសញ្ចេតនាហ្នឹងព្រឹត្តទៅក្នុងភពដែលជាមិច្ឆាបដិបទាសំបីកុសលសមាបត្តិ8អភិញ្ញា5ក៏ដោយចឹងហ្នឹងឯងតែយើងមកធ្វើទានសំបីតែផ្កាមួយតងបន្លែមកក្តាប់ឆ្នាំមកក្តាប់អីចឹងទៅប៉ុណ្ណឹងប៉ុន្តែប្រាថ្នាវិវត្តៈនេះជាសម្មាបដិបទាមែនពិតហ្នឹងហើយនៅក្នុងអដ្ឋថាបដិបទាសូត្រណាបៃដកលេខ31ចឹងប៉ុណ្ណាជាសម្មាបដិបទាហ្នឹងហើយអញ្ចឹងយើងមានបត្រៃសរណគមពេញបុណ្យកុសលប្រាថ្នាព្រះនិព្វានវិវត្តៈហ្នឹងគឺព្រះនិព្វានហ្នឹងមโนសញ្ចេតនាហានាំឲ្យសត្វប្រព្រឹត្តទៅក្នុងភពអវិជ្ជាបច្ចយាសង្ខារាសង្ខារបច្ចយាវិញ្ញាណហ្នឹងហើយអាហារដែលជាវិញ្ញាណអាហារហ្នឹងព្រះអង្គប្រៀបដូចគេចាក់ដោយលំពេងអញ្ចឹងហ្នឹងហើយក៏បដិសន្ធិនាំមកនៅនាមរូបហ្នឹងហើយអញ្ចឹងនាមរូបហ្នឹងវាដូចជាតំបៅដែលត្រូវលំពេងត្រូវតំបៅទៅតំបៅគឺអាយតនៈណាហ្នឹងហើយនាមរូបទៅសាលាយតនៈទៅហើយវាឈឺវេទនាហ្នឹងរੂអីបិទរត់តណ្ហាបាទានរត់ឆ្នាំមកបិទហ្នឹងឆ្នាំតោះទៀតទៅជាកម្មភពឧបបត្តិភពទៅហ្នឹងឯងក្នុងបច្ចយាការវិភាគសម្ដែងអវិជ្ជាជាបច្ច័យនៃសង្ខារហ្នឹងដូចមនុស្សងងឹតពេមពើម អភិសង្ខារដើរផ្លាត់ធ្លាក់ចូលរណ្ដៅងើបភ្លើងហ្នឹងឯងវិញ្ញាណនាមរូបហ្នឹងឯងព្រឹត្តទៅជាវត្តទុក្ខអញ្ចឹងគឺកំណត់ដឹងអាហារទាំង4ហ្នឹងដោយបរិញ្ញា3ឲ្យដឹងថាអាហារហ្នឹងអាហាររបស់បញ្ញខណ្ឌណាហ្នឹងហើយរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងវាអាស្រ័យអាហារហ្នឹងសេចក្តីទុក្ខហ្នឹងអញ្ចឹងគឺពុទ្ធបរិស័ទគុណចាស់គ្រាន់តែប្រើប្រាស់បញ្ញខណ្ឌហ្នឹងដូចថាជាចំណាប់ខ្មាំងណាបញ្ញខណ្ឌហ្នឹងដែលគុណចាស់មានសមថវិបស្សនាទៅកំណត់បញ្ញខណ្ឌបានជាខ្មាំងទៅហើយក៏ប្រើបញ្ញខណ្ឌហ្នឹងឯងឲ្យសាងក្បូនសាងព្រហ្មយានហ្នឹងឯងដើម្បីគុណចាស់ឆ្លងទៅកាន់ត្រៃនាយហ្នឹងបច្ច័យ4ដែលប្រើប្រាស់នេះគ្រាន់តែឲ្យខ្មាំងនឹងរស់តែប៉ុណ្ណឹងទេហ្នឹងឯងអត់មានមកប្រកាន់ថាអូយើងមានបានអីបរិភោគរហឹបលះអីទេអាហ្នឹងគឺថាជាការទំនុកបំរុងដល់ខ្មាំងឲ្យរស់មានកម្លាំងដើម្បីយើងប្រើនោះប្រើសាងព្រហ្មយានសិលសមាធិបញ្ញាហ្នឹងទៅកាន់ត្រៃនាយបើត្រៃអាយហ្នឹងវាសកាយៈជាទីគួររង្គៀសមានភ័យចំពោះមុខត្រៃនាយគឺព្រះនិព្វានហ្នឹងឯងក្នុងអាស័យសូវមៈសោតដីដកលេខ35សាលាយតនវៈហ្នឹងឆ្លងទៅត្រៃនាយហ្នឹងអញ្ចឹងគឺការដែលយើងទំនុកម្រងបច្ច័យ4នេះយើងអត់មានឆន្ទរាគៈអីថាអូយើងអ្នកឆ្ងាញ់យើងអ្នកហឹកហឺហាអីទេអាហ្នឹងគ្រាន់តែទំនុកម្រងខ្មាំងហ្នឹងដូចថាចាប់ខ្មាំងបានឲ្យបាយហ្នឹងឯងឲ្យបាយហូបរស់មានកម្លាំងប្រើខ្មាំងហ្នឹងឯងប៉ុន្តែមិនងាយទេណាមិនងាយបានដឹងថាជាឃាតករទេបញ្ញខណ្ឌជាខ្មាំងជាអ្នកសម្លាប់ងាយដឹងទេតែអប់រំបញ្ញាទេមានសមថៈជាបាបចឹងមកហើយសមថៈស្ងប់រងាប់ចិត្តតែមានសិលហ្នឹងឯងអាហ្នឹងតែពួកមួយមានឧបការៈគុណចកធัว4ហ្នឹងហើយដល់ទៅគួរចម្រើនសតិប្បដ្ឋាន4ដល់ទៅគួរកំណត់ដឹងអាហារ4ហ្នឹងឯងដល់ទៅមកពួក4នេះចូលនៅក្នុងបហាតបធัวធัวដែលត្រូវលះបង់គឺអោខៈ4ហ្នឹងឯងសទ្ធាយតរតិអោខំឆ្លងលួងទិដ្ឋិដោយសោតាបត្តមៈប្រកបជាមួយនឹងសទ្ធាហ្នឹងណាហ្នឹងឯងក្នុងអលវកសោតសទ្ធាយតរតិអោខំឆ្លងលួងហ្នឹងគឺទិដ្ឋោខៈដោយសទ្ធាប្រកបដោយសោតាបត្តមៈអបមាទេនអន្តវាំងឆ្លងសមុទ្រគឺភពវត្តសង្សារហ្នឹងណាដោយមិនប្រមាទគឺជាឈ្មោះនៃសតិតគ្នាប្រកបដោយសក្តិគិនិមៈសោតាបត្តមៈបានឃើញព្រះនិព្វានហើយហ្នឹងឯងដល់សក្តិគិនិមៈហែលហើយដែលបានឃើញព្រះនិព្វានតើឆ្លងពីបឋិជនមកតើងើបហើយកុំឲ្យលិចទៅវិញហ្នឹងឯងបឋិជនទី3ងើបហើយកុំឲ្យលិចទៅវិញខំរួមមើលកោះរត់ត្រៃឃើញនិព្វានតែបឋិជនពួកទី1អត់ទេអាហ្នឹងលិចទៅហ្មងទៅដោយពួកនិយតមិច្ឆាទិដ្ឋិអីហ្នឹងហើយបឋិជនទី2ងើបមកភ្លេមលិចទៅវិញទៅដោយព្រះទេវទត្តដោយកោកាលិកៈភិក្ខុអីចឹងហ្នឹងព្រះអត្ថកថាលោកបញ្យលហ្នឹងឯងនៅក្នុងបៃដកលេខ47ក៏មានក្នុងបកលបញ្ញត្តិពួក7ក៏មានថជន3ពួកព្រះអរិយបុគ្គល4ពួកថជនទី3អាហ្នឹងបានមានឱកាសបន្តមកព្រះសោតាបានងើបហើយហ្នឹងងើបដោយសទ្ធាងើបដោយសិលងើបនៅក្នុងកុសលធម៌ណាសតចាគៈបញ្ញាណាហ្នឹងឯងកុំឲ្យលិចទៅវិញណាកុំឲ្យលិចទៅក្នុងបាបវិញណាហ្នឹងឯងចឹងទៅខំស្ដាប់ធម៌សិក្សាទៅសោតាបត្តមៈកើតឡើងមើលឃើញកោះត្រើយអាហ្នឹងហែលអបមាទេនអន្តវាំងហ្នឹងឆ្លងភពមិនតន់ឆ្លងរួចមែនប៉ុន្តែហែលហ្នឹងឆ្លងហើយ។ នឹងព្រះអត្ថកថាអលវកៈសោតពយល់ដល់មកវិរិយេនទុក្ខមច្ឆេតិឆ្លងសេចក្តីទុក្ខបានសេចក្តីទុក្ខហ្នឹងមានកាមជាហេតុមានកាមជាបច្ច័យតែឃើញកាមហ្នឹងដូចរណ្ដៅរងើកភ្លើងណាហ្នឹងឯងកម្លាំងព្រះអរហន្តហ្នឹងឯងត្រង់ដែលឃើញអនិច្ចំហើយឃើញទោសរបស់កាមទាំងឡាយដូចរណ្ដៅរងើកភ្លើងអញ្ចឹងហ្នឹងឯងអាហ្នឹងគឺសេចក្តីទុក្ខណែនណាន់ពេញអបាយភូមិសិតតែទោសរបស់កាមទាំងអស់ហ្នឹងឯងហ្នឹងឯងប្រកបតែដោយអត្តានុទិដ្ឋិជាបឋិជនបានធ្លាក់អបាយភូមិបានចឹងហើយក៏ប្រព្រឹត្តទៅក្នុងអកុសលកម្មប្រព្រឹត្តទៅក្នុងបញ្ញវេរាហ្នឹងឯងទោសរបស់កាមមានច្រើនក្រៃលែងទៅចឹងអបស្សាទាទុក្ខាកាមាបហុអាយាសាទោសរបស់កាមទាំងឡាយហ្នឹងច្រើនណាស់ចង្អៀតចង្អល់ច្រើនណាស់មានសេចក្តីត្រេកអរតិចណាហ្នឹងហើយអបស្សាទាណាទុក្ខាកាមាពហុអាយាសាអាយាសាចង្អៀតចង្អល់ឬយើងឧបាយាសៈអញ្ចឹងឧបៈនិងអាយាសៈហ្នឹងអាយាសៈហ្នឹងចង្អៀតចង្អល់ហ្នឹងណាឆ្លងអន្លង់កាមោខៈហ្នឹងឯងចឹងដែលនាំឲ្យមានវត្តទុក្ខហ្នឹងឆ្លងទៅដល់ទីរៈព្រោះលះបង់សញ្ញាជាអ្នកដែលខាងក្រោមនាំឲ្យលាក់ចុះទៅអបាយភូមិអីនៅក្នុងកាមភពហ្នឹងឯងសកាយទិដ្ឋិវិជិច្ឆាសីលបត្តបរាមាសៈកាមរាគៈបដិខៈហ្នឹងឯងសញ្ញាជាអ្នកខាងក្រោមហ្នឹងដោយអនាគាមិមៈហ្នឹងឯងលះដោយអនាគាមិមៈណាហ្នឹងដល់ទីរៈហើយដល់ទៅបញ្ញាយៈបរិសុទ្ធតិហ្នឹងគឺបរិសុទ្ធដោយបញ្ញាអរហត្តមៈឡើងលើគោកហើយហ្នឹងគឺឆ្លងនៅអវិជោខៈហ្នឹងឯងឆ្លងអន្លង់4ហ្នឹងដោយសទ្ធាដោយសតិដោយវិរិយៈហើយនឹងដោយបញ្ញាដូចចតុបរិសុទ្ធសិលអញ្ចឹងគុណចាស់មើលបបាទិមកប្រសង្វរៈបរិសុទ្ធដោយសទ្ធាហ្នឹងក្នុងសីលនិទេសវិសុទ្ធិមៈហ្នឹងហើយឥន្ទ្រិយសង្វរៈសិលបរិសុទ្ធដោយសតិប៉ុណ្ណាហ្នឹងហើយហើយអាជីវៈបរិសុទ្ធសិលបរិសុទ្ធដោយសេចក្តីជាយាមពេលហ្នឹងវិរិយៈហើយណាសទ្ធាសតិវិរិយៈបច្ចយៈសន្និសិទ្ធសិលបរិសុទ្ធដោយបញ្ញាពិចារណាបច្ច័យ4ញាណសង្វរៈណានៅក្នុងសពាសវៈសង្វរៈសូត្រសំដែងដោយញាណសង្វរៈហ្នឹងគឺពិចារណាបច្ច័យ4ហ្នឹងរហូតដល់ទៅលោកតរៈតិសង្វរៈញាណសង្វរៈហ្នឹងសតិទេសង្និវរណងសោតានងសង្វរងព្រមិបញ្ញាយេទេបថយរេហ្នឹងហើយញាណសង្វរៈហ្នឹងគឺជាមគ្គសច្ចៈទៀតផងចឹងហ្នឹងហើយអញ្ចឹងគឺក្នុងធัว4ដែលត្រូវលះបង់នេះបហាតពាហ្នឹងគឺអន្លង់4ហ្នឹងហើយបានមកទី5ហានភាគយៈហ្នឹងឯងហានភាគយៈហ្នឹងជាចំណែកភាគយៈហ្នឹងចំណែកនៃសេចក្តីសាបសូន្យគឺយោគៈ4អាការដែលប្រកបក្នុងកាមប្រកបទៅនៅក្នុងភពប្រកបដោយទិដ្ឋិប្រកបដោយមោហៈអវិជ្ជាល្ងងហ្នឹងជាចំណែកនៃសេចក្តីសាបសូន្យហ្នឹងឯងបើពោលតែមួយគឺអយោនិសោមនសិកាបើពោលថាពីរគឺសោវិចាសតាចកល្យាណមិត្តតាចៈណាភាពនៃបុគ្គលដែលគេបដៅបានដោយងាយហើយនឹងមានកល្យាណមិត្តអាហ្នឹងផ្នែកខាងពិសេសដល់ទៅអពិសេសបន្តមកនេះវិសេសភេគយៈតែដល់ទៅហានភេគយៈដូរទៅជាតោវិចាសតាតោវិចាសតាចៈបាបមិត្តតាចៈហ្នឹងឯងផ្ទុយគ្នាអំពីដែលគេបដៅបានដោយងាយទៅជាបដៅបានដោយក្រហើយកោកាលិកវិខុហ្នឹងបដៅអត់បានហ្មងចោតព្រះអគ្គសាវកដល់ទៅបរាជិកព្រះពុទ្ធអង្គទ្រង់ហាមម្ដងហើយម្ដងទៀតមិនតតាំងអីជាមួយព្រះអង្គនៅតែស្ងៀមប៉ុន្តែអត់ អត់ព្រមកែប្រែអាការខឹងហឹងនឹងព្រះអគ្គសាវកហ្នឹងខឹងតែរឿងលៀបសការៈហ្នឹងពីដំបូងមកហ្នឹងព្រះអគ្គសាវកលោកគង់ចាំព្រះភាសា3ខែទៅលោកប្រាប់ថាហ្នឹងហើយមិនចាំបាច់កាសប្រាប់ញាតិញោមអីចឹងណាហ្នឹងហើយដល់ទៅពេលចេញភាសាទៅលោកចង់បានលៀបសការៈហ្នឹងប្រកាសអគ្គសាវកទៅអ្នកស្រុកក៏នាំឲ្យវាយវ៉ាន់មកប្រគេនហើយកោការិកវិធលោកគិតថាព្រះអគ្គសាវកលោកមិនយួរទៅឯណាថ្ងៃហ្នឹងលោកត្រូវចេញហើយលោកមុខតែឲ្យទុកនឹងវត្តហ្នឹងឯងប៉ុន្តែព្រះសិរីបុត្រលោកអត់ទទួលហើយឲ្យម្ចាស់គេយកទៅវិញហ្នឹងឯងថាមិនគួរដល់ការបរិភោគប្រើប្រាស់ហ្នឹងឯងរបស់ហ្នឹងចូលទៅក្នុងមិនបរិសុទ្ធហ្នឹងឯងដោយអំណាចកោកាលិកវិខហ្នឹងមានចិត្តមិនល្អមិនបរិសុទ្ធនៅក្នុងរឿងបច្ច័យ4ហ្នឹងអញ្ចឹងកុំបរិភោគកុំប្រើប្រាស់ហ្នឹងឯងហើយខឹងមិនតាន់គុំអីប្រមាណទេក្រោយមកព្រះសិរីបុត្រមកលាននិមន្តមកទៀតទៅអ្នកស្រុកអ្នកភូមិស្គាល់នុបរងណានៃទៅចាប់គុំមែនទេហ្នឹងឯងខឹងទៅហើយដល់បន្ទុះចឹងកើតពួងត្បែកតូចប៉ិនបត្រាប៉ិនផ្លែកសាំងបែកខ្ទុះឈាមហ្នឹងឯងនៅវត្តចេតពុនហ្នឹងតើក្រាលលឹកជែកលឹកឈើអីចឹងទៅហើយព្រះឧបជារបស់លោកជាព្រះអនាគាមីទៅកើតនៅសទ្ធាវះព្រំឮល្បីតំណឹងរឿងហ្នឹងតពីភូមិទេវតាកាសទេវតាគ្រប់ជាន់ឆកាមវិរៈសួរទៅដល់ព្រំទៅដល់សទ្ធាវះនិមន្តមកបដៅទៀតអត់ស្ដាប់ទៀតខ្ញុំណាដូចឮថាលោកម្ចាស់បានអនាគាទៅកើតសទ្ធាវះព្រំហើយអីទៅសទ្ធាវះព្រំមកខ្វាយខ្វល់អីជាមួយរឿងរបស់មនុស្សនេះស្ដីឲ្យលោកទៀតព្រះឧបជារបស់លោកហ្នឹងហ្នឹងហើយហ្នឹងក៏ព្រះចង់លើកថាជាហានភេកយៈអញ្ចឹងជាចំណែកនៃសេចក្តីសាបសូន្យបើថាពួក4នេះគឺការប្រកបខ្លួននៅក្នុងយោគៈហ្នឹងឯងតាំងពីកាមយោគៈភវយោគៈទិដ្ឋិយោគៈអវិជ្ជាយោគៈតែកាលណាយើងខ្ជិលណាយើងខ្ជិលរៀនធัวព្រោះធัวហ្នឹងសម្រាប់ឲ្យយើងកើតបញ្ញាដែលយើងមកជួបពុទ្ធសាសនាណាអត់មានបត្រៃបីដកអត់រួចផុតចាកទុកទេជាពុទ្ធសាវកហ្នឹងគឺត្រូវតែអាស្រ័យការសិក្សាបត្រៃបីដកហ្នឹងហើយបដិបត្តិតាមទៅរៀនឲ្យល្មមបដិបត្តិសមថវិបស្សនាបានសិលសមាធិបញ្ញាបានឲ្យត្រង់ភ្លឹងតាមហ្នឹងអត់មានចាំបាច់យើងគិតគូរអីទេគឺថាអត់ខ្វះទេព្រះអង្គសម្ដែងមកបរិបូរដោយអត្តនិងព្យាញ្ញៈគ្រប់គ្រាន់ទាំងអស់ថាថ្នាំគ្រាន់តែផ្សំឲ្យត្រូវតាមព្រះអង្គទៅបើថាយុទ្ធវិធីត្រូវរបៀបច្បាំងតាមព្រះអង្គទៅសិលសមាធិបញ្ញាហ្នឹងទៅជីតញ្ញរខេអនិវេសណោសយាណាក្នុងការដែលច្បាំងជាមួយនឹងមេដោយអាវុធគឺបញ្ញានេះយោថេថមេរੰបញ្ញាពុទ្ធេនៈហ្នឹងឯងគឺទៅតាមសិលសមាធិបញ្ញាហ្នឹងត្រូវសម្រាកបាយទឹកអីដោយសមថៈរួចទៅសតិរំលឹកដាស់តឿនចេញទៅច្បាំងទៀតដោយវិបស្សនាប្រកដីក្នុងជីវិតហ្នឹងរូបធម៌នាមធម៌ហ្នឹងបានប្រកបជាបរមត្តឡើងទៅបានវាហាមនៅទិដ្ឋិដែលមកចាប់ប្រកាន់រូបវេទនាសញ្ញាសង្ខារវិញ្ញាណដែលជាប្រកដីបញ្ញខណ្ឌជាទិដ្ឋិឋានៈជាទីតាំងនៃទិដ្ឋិនេះដល់ទៅចែកទៅជាកាយវេទនាចិត្តធัวសតិរលឹករឿយៗទៅទិដ្ឋិវាកើតអត់បានណាព្រោះអារម្មណ៍ហ្នឹងទៅជាអារម្មណ៍របស់សតិបានប្រកបច្បាស់ជាបរមត្តទៅទិដ្ឋិវាអត់មកចាប់យកជាអារម្មណ៍ដល់អញ្ចឹងទៅបរមត្តទៅអត់មានជាអត្តាទូខ្លួនយើងអ្នកដទៃអីទេអាស្រ័យបច្ច័យកើតឡើងអ្វីដែលកើតពីបច្ច័យវាមិនដែលជាសត្វទេហ្នឹងហើយវាអត់មានជាយើងអត់មានជាអ្នកដទៃហ្នឹងឯងសេចក្តីសុខស្ងប់ក្នុងចិត្តណាដែលវាអត់ចាំបាច់អន្ទះអន្ទែងកវាយកវល់ប៉ុណ្ណឹងប្រជែងឆ្លោះប្រកែកតោះតេងយួរអីហ្នឹងឯងបើវាអត់មានខ្លួនយើងអ្វីវាគ្រាន់តែជាអារម្មណ៍របស់វិញ្ញាណណា អ្វីទាំងអស់ដែលយើងដឹងគេដឹងហ្នឹងជាអារម្មណ៍របស់វិញ្ញាណណាហើយដែលថាយើងដឹងគេដឹងហ្នឹងគឺវិញ្ញាណដែលដឹងហ្នឹងទ្វារវិថីចិត្តជាប្រកដីហ្នឹងណាទិដ្ឋិវាអត់មកចាប់ប្រកាន់នឹងឯងជាដំណើរទៅព្រះនិព្វានដល់សោតាបត្តមៈកើតឡើងទិដ្ឋិឈប់កើតជារៀងរហូតនឹងឯងគឺព្រះនិព្វានហ្នឹងឯងអនុបាទៈណាហ្នឹងបានឲ្យពុទ្ធបរិស័ទយើងតាមជ្រាបពីយោគៈ4ហ្នឹងជាហានភាគយៈហ្នឹងឯងដល់ទី6វិសេសភាគយៈហ្នឹងគឺគ្រាន់តែថែមវិសង្យោគៈមកយោគៈ4ហ្នឹងគាត់តែថែមវិសង្យោគៈហ្នឹងឯងដូចថាកាមយោគៈវិសង្យោគៈអញ្ចឹងទៅភវៈយោគៈវិសង្យោគៈទិដ្ឋិយោគៈវិសង្យោគៈអវិជ្ជាយោគៈវិសង្យោគៈមិនប្រកបទៅដោយយោគៈហ្នឹងនឹងជាវិសេសភាគយៈជាចំណែកនៃគុណវិសេសហ្នឹងឯងទាំងប្រឆាយោគៈហ្នឹងអញ្ចឹងកុំប្រកបខ្លួននៅក្នុងកាមក្នុងភពក្នុងទិដ្ឋិក្នុងអវិជ្ជាហ្នឹងហើយដល់ទី7ទុបដិវិជ្ជាដឹងបានដោយកម្រហ្នឹងឯងហ្នឹងក៏សម្ដែងពួកធម៌4ដែលដឹងបានដោយកម្រហ្នឹងគឺសម្ដែងពីសមាធិ4ហ្នឹងឯងសមាធិមួយហ្នឹងវាហានភេគយាហ្នឹងឯងហានៈវាសាបសូន្យណាជាចំណែកនៃដីសាបសូន្យទី2ទិដ្ឋិភេគយាណាថិតិភេគយាថិតិស្ថិតនៅថិតិភេគយាហើយដល់ទៅទី3វិសេសភេគយាហើយទី4ហ្នឹងគឺនិព្វេធភេគយាហ្នឹងឯងហើយនឹងសមាធិ4ហ្នឹងឯងដែលចាក់ធ្លុះបានដោយក្រទុបដិវិជ្ជាហ្នឹងសមាធិដែលជាហានៈភេគយាហ្នឹងគឺសមាធិបឋមឈានបានបឋមឈានហើយប៉ុន្តែវាមានអាមនសិការៈទៅក្នុងកាមនេះហ្នឹងឯងហើយនឹងសញ្ញាកាមសញ្ញានេះដែលធ្វើឲ្យបឋមឈានហ្នឹងសាបសូន្យហ្នឹងឯងអញ្ចឹងដែលឈ្មោះថាហានៈភេគយាសំដៅយកកាមសញ្ញាហើយនឹងមនសិការៈដែលអយោនិសោមនសិការហ្នឹងណាហ្នឹងឯងធ្វើទុកក្នុងចិត្តខុសទំនោរចឹងទៅវាសាបសូន្យបឋមឈានហ្នឹងឯងព្រះសោតាបានអីដែលបានបឋមឈានទៅកើតព្រហ្មលោកអត់ត្រឡប់មកវិញទេហ្នឹងហើយរូបភពអរូបភពអីហ្នឹងគឺក្នុងអដ្ឋថាបដិសម្ពិទាមៈបានសម្ដែងហើយគឺថាព្រះអរិយបុគ្គលនៅក្នុងរូបភពអរូបភពអត់ត្រឡប់មកកើតក្នុងកាមភពវិញទេព្រោះឈានអត់សាបសូន្យទៅកាន់ព្រំជន់លើទៅសម្រាប់ព្រះរហន្តបរិនិព្វានទៅហ្នឹងឯងហើយដូចជាអណាភៈព្រាមអីមកស្ដាប់ពធព្រះអង្គសម្រាប់សោតាបត្តផលបានបឋមឈានទៀតហើយព្រះពុទ្ធអង្គដែងថាបើធ្វើការកិរិយាឥឡូវគាត់ជាអនាគាមីនេះមិនមែនព្រះអនាគាមីបុគ្គលទេណាគឺមិនត្រឡប់មកកាន់កាមភពនេះដោយបដិសន្ធិវិញហ្នឹងឯងព្រោះគាត់ជាព្រះសោតាបានទេលះសកាយទិដ្ឋិវិជ្ជាសីលបត្តបរាមាសៈហ្នឹងដោយបឋមមគ្គហ្នឹងព្រះរដ្ឋាលោកបញ្យល់ហើយប៉ុន្តែដែលព្រះអង្គដែងថាបើគាត់ធ្វើការកិរិយាពេលហ្នឹងព្រោះឥឡូវហ្នឹងវានៅមានបឋមឈានហើយព្រះរដ្ឋាលោកបញ្យល់ថាបើនៅតទៅរវល់កិច្ចការងារចិនបុត្រភរិយាវាអាចសាបសូន្យបឋមឈានហ្នឹងតែអរិយមគ្គមិនសាបសូន្យទេឈានទេដែលមានការកម្រើកហ្នឹងឯងវានៅក្នុងកុបធម្មោឈានហ្នឹងវាលោកតរៈអកុបធម្មោចឹងហ្នឹងគឺគ្រាន់តែចង់បញ្ជាក់ថាបឋមឈានរបស់អណាភៈព្រាមនៅក្នុងមហាវេរវៈហ្នឹងគឺគ្រាន់តែបញ្ជាក់ថាមានចំណែកនៃក្តីសាបសូន្យដោយអំណាចនៃកាមសញ្ញាហ្នឹងគឺសម្រាប់បឋមឈានទូទៅទាំងអស់ហ្នឹងណាហ្នឹងឯងហើយដល់មកត្រង់ថិតិ ថិតិភាគយោមានហានៈភាគយោថិតិភាគយោថិតិហ្នឹងគឺដោយសតិដែលធ្វើឲ្យឈានហ្នឹងតាំងនៅបានហ្នឹងហើយហ្នឹងដោយសតិហ្នឹងព្រះកថាលោកបញ្យលដល់ទៅវិសេសភាគយោគឺសមាធិដែលមិនមានវិតកៈហ្នឹងគឺសមាធិឡើងមកទុយឈានតយឈានអីចឹងមកឡើងមកទៀតមកអាហ្នឹងគឺជាវិសេសៈដល់ទៅនិបេធៈភាគយោគឺសមាធិដែលប្រកបដោយនិព្វិទាហ្នឹងសមាធិក្នុងការចម្រើនវិបស្សនាហ្នឹងហើយប្រកបដោយនិព្វិទាចាក់ធ្លុះនៅបរមត្តធម៌ដែលគួរឲ្យនឿយណាយគួរឲ្យប្រះចាកនួនតិហ្នឹងហើយនិព្វិទាហ្នឹងគឺសំដែងវិបស្សនាញាណទាំងអស់ហ្នឹងដែលជាពលវៈវិបស្សនាវិបស្សនាដែលមានកម្លាំងចឹងហ្នឹងហើយហ្នឹងសមាធិ4ហ្នឹងចូលនៅក្នុងទុបដិវិជ្ជាចាក់ធ្លុះបានដោយក្រហ្នឹងទី7ដល់ទៅទី8ឧបាទេតពាកបីឲ្យកើតឡើងកបីឲ្យកើតឡើងហ្នឹងគឺដោយញាណ4ហ្នឹងហើយដោយធម្មេញាណណាំងញាណដឹងក្នុងធัวរូបធัวនាមធัวហ្នឹងណាហើយអនវៈយេញាណណាំងហ្នឹងញាណដឹងតាមព្រោះធម្មេញាណណាំងហ្នឹងគឺដឹងនាមរូបកាយវេទនាចិត្តធัวខាងក្នុងហើយដល់ទៅដឹងកាយវេទនាចិត្តធัวខាងក្រៅដឹងអតីតតាមសេចក្តីពិតដឹងអនាគតតាមសេចក្តីពិតនាមរូបតែប៉ុណ្្នឹងទេដោយសារបច្ចខវិបស្សនាក្នុងបច្ចុប្បន្ននោះច្បាស់លាស់ទៅធ្វើឲ្យមានញាណដឹងថាអ្នកដទៃក៏អត់មានអត្តាសត្វបុគ្គលចិត្តចេតសិករូបតែប៉ុណ្្នឹងហ្នឹងហើយអតីតហ្នឹងដែលកន្លងទៅក៏អត់មានអត្តាទូខ្លួនអីពីអតីតហ្នឹងហើយអវិជ្ជាបរិយាសង្ខារារហូតមកហ្នឹងហើយអនាគតតទៅក៏អត់មានសត្វបុគ្គលអីកើតហ្នឹងហើយអាហ្នឹងគឺថាអនុមានញាណណាអនវៈយេញាណណាំងហ្នឹងហើយហ្នឹងគឺបានចូលមកដល់បរិច្ឆេញាណឬក៏ថាតាមលេខយោងទៅបរិច្ឆេទេណាហ្នឹងហើយបរិច្ឆេតៈបរិច្ឆេទេញាណណាំងហ្នឹងគឺកំណត់នាមរូបហ្នឹងដឹងនាមរូបអាស្រ័យបច្ច័យកើតឡើងហូរហែតទៅទៀតទៅហើយនឹងសមតិយាញាណណាំងគឺញាណដឹងសន្មត់ហ្នឹងហើយតែមានខណ្ឌបានមានបញ្ញត្តិឧបាទាយបញ្ញត្តិពុទ្ធអង្គទ្រង់ជ្រាបអធិស្ឋានព្រះអង្គប្រកាសសម្ដែងក្នុងពុទ្ធសាសនា45ព្រះវស្សានោះព្រះអង្គសម្ដែងកថាតែពីរទេដោយបរមត្តកថានិងសមតិកថាហ្នឹងហើយហើយពីរដោយឡែកទៀតគឺវត្តកថានិងវិវត្តកថាជាស្រ័យសត្វស្ដាប់សន្មត់ប៉ុន្តែឃើញបរមត្តធម៌ហ្នឹងហើយដូចស្ដាប់ថាបុគ្គលពេលវាឃើញស្អីជាតួពេលអត់មានសត្វបុគ្គលណាដោយអំណាចនៃការមិនដឹងប្រយោជន៍ខ្លួនឯងប្រយោជន៍អ្នកដទៃមិនដឹងប្រយោជន៍ក្នុងលោកហ្នឹងប្រយោជន៍លោកខាងមុខអីអាការមិនដឹងហ្នឹងវាមានណានាទៅធ្វើអីឲ្យខ្លួនឯងវាមានសត្វបុគ្គលអីអាការមិនដឹងហ្នឹងវានៅតែក្នុងលោភៈទោសៈមានអវិជ្ជាជាមូលជាឫសគល់ហ្នឹងអាហ្នឹងឯងស្ដាប់បណ្ឌិតទៅក៏ឃើញដល់បរមត្តធម៌ស្ដាប់បុគ្គលកសាងអីវត្តចេតពុនវេលវ័នមហាវិហារក៏អត់មានឃើញបុគ្គលហ្នឹងហើយមានញាណដឹងណាដឹងដែលព្រះអង្គសម្ដែងសន្មត់ហ្នឹងគឺប្រកាសទៅលើបរមត្តធម៌ហ្នឹងឯងចឹងតែសន្មត់ក៏ត្រូវពោលដោយសន្មត់មិនអាចថាខណ្ឌធាតុអាយតនៈធ្វើអនន្តរិយកម្មអញ្ចឹងអ្នកស្រុកស្ដាប់អត់បានទេមិនដឹងអ្នកណាតែប្រទេសបតតចឹងមកអីចឹងទៅទាំងសង្ឃភេទកកម្មអីឬក៏ញ៉ាំងលោហិតពុទ្ធឲ្យពុះពោឬក៏បាទអាជាសតោអីចឹងទៅណាលោកសិទ្ធិអនាថបណ្ឌិតកសាងវត្តចេតពុនអីហ្នឹងចឹងទៅហ្នឹងហើយសំដែងនៅក្នុងរឿងសត្វលោកកម្មសកតាដែលសត្វលោកប្រព្រឹត្តទៅតាមកម្មណាកម្មណាវត្តតិលោកោកម្មណាវត្តតិបជាទៅសត្វលោកហ្នឹងប្រព្រឹត្តទៅតាមកម្មហ្នឹងហើយខណ្ឌធាតុអាយតនៈប្រព្រឹត្តទៅតាមកម្មអញ្ចឹងគឺអ្នកស្រុកមិនអាចស្ដាប់បានមិនដឹងជាអ្នកណាណាវាត្រូវសន្មត់ប៉ុន្តែដល់ទៅស្ដាប់ទៅវាដឹងថាសត្វលោកប្រព្រឹត្តទៅតាមកម្មគឺសត្វលោកហ្នឹងគឺអីគឺសន្មត់ទៅលើផលវិបាករបស់កម្មហ្នឹងឯងអាស្រ័យកម្មជាបច្ច័យ អត់មានអត្តាអ្នកធ្វើកម្មអត់មានអត្តាអ្នកទទួលផលវិបាករបស់កម្មទេតែកម្មមានព្រោះអវិជ្ជាតណ្ហាបាទាននោះនាំឲ្យមានអភិសង្ខារគឺកម្មកម្មជាបច្ច័យកម្មជារូបលោកយៈវិបាកកើតឡើងអត់មានអត្តាទេកម្មណាវត្តតិលោកោកម្មណាវត្តតិវិជានឹងព្រះអង្គសម្ដែងដោយសន្មត់ច្រើនទៅទៀតណាដោយព្រះអង្គប្រកាសឧណោលោកោអតិតោតណ្ហាទាសោយ៉ាងសត្វលោកខ្វះកន្លះជានិច្ចជាទេសៈនៃតណ្ហាសត្វលោកហ្នឹងគឺបញ្ញត្តិទៅលើកម្មដែលអាស្រ័យតណ្ហាជាឧបនិស្សយបច្ច័យហ្នឹងឯងរឿងដូចនៅក្នុងពគាថាធម្មបទអត្តវៈអីចឹងព្រះអង្គសម្ដែងគេថាណដ្ឋិអត្តសមੰពេមੰអីដែលឡាញ់អីស្មើនឹងខ្លួនមិនមានហ្នឹងគឺខ្លួនហ្នឹងអត្តភាពដែលសន្មត់មួយអង្គមួយអង្គម្នាក់ម្នាក់ហ្នឹងអត្តាហេអត្តណោនេថោខ្លួនទីពឹងខ្លួនវាមានខ្លួនដល់ទៅ2ខ្លួនមួយគឺវត្តសង្សារដែលជាទុក្ខប្រចាំវត្តដាក់ហ្នឹងសន្មត់សត្វលោកយើងហ្នឹងណាហើយត្រូវទីពឹងខ្លួនយើងហ្នឹងគឺកុសលរបស់យើងអត់មានពឹងអ្នករតីអីបានដើម្បីឲ្យរួចពីអបាយភូមិរួចពីវត្តសង្សារអីត្រូវពឹងខ្លួនយើងហ្នឹងគឺកុសលហ្នឹងឯងចឹងអត្តទីបាហ្នឹងគឺលោកយៈលោកតរោធម្មោហ្នឹងដែលមានញាណណាមានញាណដឹងទៅនៅក្នុងសន្មត់ហ្នឹងសមតិយាញាណហ្នឹងអាហ្នឹងធัวដែលឧបាទេតាពាក៏បីឲ្យកើតឡើងគឺញាណ4ហ្នឹងហ្នឹងឯងហ្នឹងទី8ដល់ទី9គឺអភិញ្ញយធัวអភិញ្ញយធัวហ្នឹងគឺថាធัวដែលក៏បីដឹងដោយញាតបរិញ្ញាណាហ្នឹងឯងហើយថាទី1មកសពេសតាអាហារដ្ឋិតិកាអញ្ចឹងទៅទី2សង្កតធាតុអសង្កតធាតុទៅទី3កាមធាតុរូបធាតុអរូបធាតុទៅអញ្ចឹងទៅហ្នឹងឯងហោហែរហូតមកហ្នឹងឯងក្នុងការដែលត្រូវដឹងហ្នឹងឯងជានៅក្នុងពួកទីពួក4នេះណាហ្នឹងឯងពួក4នេះគឺអរិយសច្ចធម៌អភិញ្ញយធម៌ហ្នឹងគឺទុក្ខសច្ចសមុទយសច្ចនិរោធសច្ចមគ្គសច្ចហ្នឹងឯងចឹងហើយដល់ទី10សច្ឆិកាតបធម៌ណាសច្ឆិកាតពាធម៌ដើម្បីធ្វើឲ្យជាក់ច្បាស់គឺសោតាបត្តផលតកតិគិផលអនាគិផលអរហត្តផលចឹងខ្ញុំមិនណារៀបរាប់ពីពួកធម៌4ហើយដែលធម៌4មានឧបការៈគុណច្រើនហ្នឹងគឺអីចឹងណាចកៈធัว4ហើយធัว4គួរចម្រើនហ្នឹងគឺអីគឺសតិប្បដ្ឋាន4ហ្នឹងចឹងទៅធัว4គួរដល់ការកំណត់ដឹងដោយបរិញ្ញាហ្នឹងគឺអីគឺអាហារ4ហ្នឹងចឹងទៅហូហែមកណាហ្នឹងឯងហើយធัว4ដែលត្រូវលះបង់បហាតពាហ្នឹងគឺអន្លង4ហ្នឹងចឹងទៅហូហែមកចឹងក៏សំគួរដែលនៅពេលវេលាក៏ទុកកាសខ្លះបានបងធម្មាចារ្យចំណិតអានប្រាក់វិជាពធទេសនាចូលបនកឋិនទាននឹងចាប់អារម្មណ៍ទីក្តីនៃពធខ្លះជាទីសបាយសូមអនុញ្ញាតឱកាសពេលវេលាគុណចាស់ចឹងសូមពុទ្ធបរិស័ទត្រេកអរជ្រះថ្លានៅក្នុងបនកឋិនទានធម្មទានចឹងចាំឆ្នាំក្នុងទីវត្តកោះសាច់ដោយក្តីគោរពកោតក្រែងចឹងសូមអនុមោទនាសាធុសាធុចឹងនៅទេសតរៈសោបិដកលេខ19ទំព័រ263ដែលលោកគ្រូជាម្ចាស់ប្រកាន់មកពីរោះវត្តរស្មីឈោកសគ្រូសម្ដែងពីធម៌7ណាឥឡូវហ្នឹងធ្វើ4ចុះមកវិញ4ពហុការោបុការ៉ាមានឧបការៈច្រើនគឺរស់នៅប្រទេសអសំគួរសែបគប់សប្បុរសហើយតម្កល់ខ្លួនដោយប្រពៃហើយក៏បពេចកតបញ្ញតាមានបុណ្យយើងកើតមកจะមានបុណ្យហ្នឹងឧបការៈឲ្យធัวហ្នឹងហើយភាវេតពីឲ្យធัวហ្នឹងក៏បីចម្រើនហ្នឹងគឺណាសតិប្បដ្ឋាន4ហ្នឹងឯងហើយធัวដែលក៏បីកំណត់ដឹងឯហ្នឹងគឺអាហារ4អីចឹងទៅណាហើយធัวដែលវិន័យក៏ធัวដែលក៏បីលះបង់បហាតពីហ្នឹងគឺអោខៈ4ហ្នឹងឯងការមកខៈហ្នឹងប៉ុន្តែដល់ធัวនឹងសក្តីវិន័យ វាចូលយកគៈអាហ្នឹងវាដូចតែគ្នាអាយកគៈវាត្រូវតែលះបង់ដែរគាត់តែវាវិន័យធម៌ហ្នឹងហើយវិសេសៈហ្នឹងវាធម៌ដែលធ្វើឲ្យវាមិនឲ្យប្រាស់ចាអាយកគៈហ្នឹងទៅវាមិនប្រកបមួយយកគៈទៅធម៌ហ្នឹងវិសេសហើយតុបនេះបន្លែតុបបដិវិឆេនេះគឺថាសមាធិខុសណាសមាធិខុសហ្នឹងមិនដឹងយ៉ាងម៉េចដែរណាមើលថាកថាលោកបញ្យល់ថាទៅមើលឯណានោះអញ្ចឹងទៅដំណើរហ្នឹងទៅហើយធัวបន្តមកមានឧបាទាតពីអបាតេតពីធัวដែលធ្វើឲ្យកើតឡើងហើយធ្វើដែលអភិញ្ញយៈនេះអភិញ្ញយៈហើយនឹងសច្ចកានេះសច្ចកាតពីនេះគឺស្តៀងនេះទេគួរដឹងច្បាស់គឺនេះទុកនេះហេតុនាំឲ្យកើតទុកនេះណាទុកនិរោធនេះគឺបដិបទាទៅកាន់ទីរំលត់ទុកអាហ្នឹងអភិញ្ញយៈហើយដល់ពេលសច្ចៈហ្នឹងគឺធ្វើឲ្យជាច្បាស់គឺសោតាចផលណាសក្តិគេផលណាគេផលរដ្ឋផលឯងក្នុងដំណើរហ្នឹងធម៌4ហ្នឹងពីរោះនៅក្នុងដំណើរហ្នឹងគឺថាគប្បីចម្រើនហ្នឹងគប្បីចម្រើនហ្នឹងគឺសតិប្បដ្ឋាន4ហ្នឹងឯងដែលយើងត្រូវចម្រើនរាល់ថ្ងៃរាល់ពេលវេលាហ្នឹងណាដូចយ៉ាងណាគឺថាឲ្យមានស្មារតីយ៉ាងណាដូចនៅក្នុងពុទ្ធ7ដែលលោកគ្រូជាម្ចាស់ប្រកាសនៅវត្តស្បៃជុសរួមមើលឃើញដែរបីដកតែមើលឃើញទៅបានបីដកលេខ19ទំព័រ299ហ្នឹងលោកគ្រូជាម្ចាស់អារាធនាមកហ្នឹងគឺថាទី1នឹងត្រូវមានឆន្ទៈមុតមមទៅតែផាត់តែពាក្យឆន្ទោហ្នឹងហៅតិហ្នឹងគឺថាសិក្ខាណាសមាទានេហ្នឹងមមតំអាយតិញ្ចៈហ្នឹងមមតំអត់មានគឺសូម្បីអនាគតទៅគឺថានៅតែមមតំនៅតែសិក្សាពេញចិត្តពេញខ្លាតអវិកតៈពេលមកហ្នឹងគឺថាមិនប្រះចាកសេចក្តីស្រឡាញ់ទេសិក្ខាហ្នឹងច្បាស់លាស់ចឹងមកណាហើយក៏មានការពិចារណាធម៌ហ្នឹងធម្មនិសត្យាហ្នឹងធម្មពិចារណាធម៌មមទៅអនាគតក៏ពិចារណាមមតំទៀតសត្វតែមមតំហើយសត្វតែមមទាំងអស់អត់មានមិនមមទេណានៅក្នុងដំណើរហ្នឹងរហូតដល់ទៅណាឃើញអិច្ឆាវិនិយេហ្នឹងគឺថាកំចាត់បងនៅតណ្ហាហ្នឹងគឺតែមមទៅមិនលេងទេបដិសាលានេហ្នឹងគឺថាធ្វើឲ្យស្ងប់ធัวនោះស្ងប់ទៅអនាគតក៏ប្រឹងឲ្យស្ងប់ទៀតហើយបាន4ដែរហើយវិរិយៈសតិបញ្ញាមកណាប្រឹងប្រែងជាយាមប្រឹងប្រែងមាននៅណាសតិណាសតិពេសតិនេបកាណាគឺថាមានសតិនឹងមមតំនៅវិរិយំភេនមកហើយទិដ្ឋិបដិវេថេហ្នឹងគឺថាបញ្ញាចាក់ធ្លុះហ្នឹងវាទៅជាតិផាញ់តិណាតែពាក្យឆន្ទោហោតិណាហើយវាទៅទិដ្ឋិបដិវេថេណាអាយតិញ្ចៈបដិណាទិដ្ឋិបដិវេថេណាអវិកតពេមកហ្នឹងគឺថាមានការពេញចិត្តចឹងធម៌7ហ្នឹងគឺថានេះនឹងសិក្សាទៅមិនខុសទេ8ដល់19មើលឲ្យបានជ្រុងជ្រោយគាត់យល់ទៅគឺថាសប្បាយរីករាយក្នុងការសិក្សាពធហ្នឹងហើយតែណា10ហ្នឹងមួយធម៌1ធម៌2ធម៌3ធម៌4រហូតមកងាយចាំទេគាត់តែចាំធម៌10ហ្នឹងក៏បន្តិចចង់ចាំហ្នឹងគាត់10ហ្នឹងមិនបាច់ដល់ចាំអង្គធម៌គាត់10ស្អីខ្លះ1 2 3 4ហ្នឹងភ្លេចបាត់ហើយណាខ្ញុំរាប់ទៅ5 5 5 5លើ5ក្រោមទៅឃើញណាវត្តរុការោពាវេតាពេបរិញ្ញាបហាតាពេអានភិកយា5មកហើយវិសេសៈមួយទៅទប់បដិវិជាមួយទៅហើយឧបាទេមួយទៅអភិញ្ញាមួយទៅហើយនឹងសច្ចការហ្នឹងកាត់ទៅ10ហ្នឹងហើយសិក្សាមើលរៀនសូត្រទៅហើយក្នុងទីនេះក៏អត់មានអីរៀបរយទេក៏ថារតនាអាមាហូមគ្រូថ្មីចេញមកពីវត្តមិនហ្នឹងសម្រាប់ហ្នឹងមើលទៅគ្រូចេញមកមួយពីរោះទៀតណាបើយើងគិតឡើងថាយើងពូកែអ្នកគ្រូស្រាប់ទៅបើយើងគិតឡើងថាយើងពូកែយើងក្រន់បើដែរពូកែនិយាយពូកែធ្វើការបញ្ញាពនរាយតើធ្វើនិយាយរួចហើយបានអ្វីបានបុណ្យឬបាបថោកទាបប្រណិតសត្រូវឬមិត្តស្ងប់ចិត្តឬភ័យបានសុខសប្បាយឬបានសុខសប្បាយឬក្រោធឬភ័យបានសុខសប្បាយឬភ័យស្ដាយក្រៃណាហើយសួស្ដីស្ដាយក្រោយណាបានសុខសប្បាយឬស្ដាយក្រោយក្រៃសួស្ដីចង្រៃគប្បីពីវិចារពិចារណាមើលតើយើងនិយាយនឹងវាត្រឹមត្រូវទៅវាបានភ័យឬក៏បានសុខ បានសុខបានទុកអីយ៉ាងម៉េចពូកែមិនពូកែអីដឹងគ្នាហើយមិនថាពូកែនិយាយពូកែមិនតែនិយាយទៅវាបានសត្រូវឬក៏បានមិត្តតើវាថោកទាបឬក៏ប្រណិតណាមនុស្សឆ្លាតពូកែចេះថែខ្លួនឯងខ្លាចបាបចេះក្រែងណាប្រឹងប្រែងកុសលាពូកែស្មោះស្ម័គ្រអដ្ឋចរិយាប្រយោជន៍អាត្មានិងអ្នកដទៃអ្នកដែលឆ្លាតនោះពូកែនិយាយទៅបានប្រយោជន៍ខ្លួនឯងផងប្រយោជន៍ដល់ដទៃផងនិយាយពាក្យសុភាសិតនឹងឯងជាសុភាសិតព្រះមានភាកលើកឡើងអត់មានខ្វល់អីទេអ្នកណាគេមិនស្ដាប់ដោយស្ដាប់ក៏ដោយឲ្យតែជាសុភាសិតនៃព្រះដ៏មានពភាកញាតិញោមលើកទៅមិនខុសទេណាកំណាបអីហ្នឹងគឺថាលោកគ្រូជាម្ចាស់ចងក្រងមកហ្នឹងគឺថាពិចារណាមុតមមទៅគឺថាមិនខុសទេតែមនុស្សល្ងងនេះប្រកែដែរលោកគ្រូជាម្ចាស់ដែរប្រកែដែរខ្ញុំតែប្រកែដែរមនុស្សឆ្លាតគឺប្រកែមនុស្សល្ងងគឺប្រកែខាងអីមនុស្សល្ងងមនុស្សល្ងងពូកែខ្លាំងតែខាងអួតពេលមានមេឈួតប្រឹងព្រួតប្រឡ័យណាបណ្ឌិតពូកែណាបណ្ឌិតពូកែបែឲ្យអភ័យសមណៈខន្តីដើម្បីស្ងប់សុខអានឹងធម្មតាដោយលោកគ្រូជាម្ចាស់ប្រកាសមក2នាទីទៀតចាប់ហើយណានិយាយពីរឿងដំរីណាដំរីទៅមើលក្រៅទៅភ្លេចយូរហើយដល់គ្រូបង្ហើបមកក៏ទៅមើលទៅណាចិត្តខូចដូចដំរីនៅក្នុងព្រៃគឺកាមគុណសទ្ធាជាដើមទុនជឿក្នុងបុណ្យទាក់ដំរីសតិក្នុងកម្មដ្ឋានរលឹកបានចងហត្ថីក្រាក់មមគប់ជាប់ដីវឹកដំរីឲ្យឋិតនៅក្រៀកដំរីឲ្យឋិតនៅទានសិលដូចផែនដីណាវឹកដំរីឲ្យត្រឹមត្រូវបៃតិដូចអំពៅណាចំបៃតិដូចអំពៅតាសក់ស្រូវស្មៅចំណីដំរីបានឆ្ងាញ់មាត់ណាវឹកហាត់ស្ទាត់ភ្លេចព្រឹកព្រៃណាកងវេឲ្យគួកងវេណាកងវេនឹងឲ្យឃើញភ័យសង្វេក្រៃយោនិសោដំរីបង្វឹកបានមនុស្សកល្យានបានមិនយូរអញ្ចឹងដំរីគេវឹកបានណាចុះយើងជាមនុស្សនេះមនុស្សកល្យានបានមិនយូរទាក់មៈបរមគ្រូយើងមានព្រះបរមគ្រូជាអ្នកព្រានបដៅជាព្រះបរមសាស្តាទទួលជាម្ចាស់អារាធនាមកហើយសព្វញ្ញូសព្វទក៏ឃើញថាជាការយល់ចូលចិត្តជ្រួតជ្រាបហើយបើថាដំណាំដាំដុះអីហ្នឹងសំបីទន់ខ្ចីពីស្លាប់ខាត់ណាស្រុកក្រៃជីអីមិនស្លាប់ទេព្រោះអាស្រ័យស្រោចទឹកភ្លៀងទឹកស្រោចអីចឹងទៅសទ្ធាដែលទន់ខ្ចីម្ដេចណាក៏គង់តែរស់កាលណាបើស្ដាប់យល់ចូលចិត្តព្រះធម៌រឿយរឿយឥឡូវហ្នឹងដើម្បីសទ្ធាហ្នឹងជាពូជទៀតសទ្ធាដែលបានរស់ហើយដោះដាលហើយក្នុងព្រះពុទ្ធសាសនាណាជឿកម្មជឿផលរបស់កម្មនឹងយ៉ាងម៉េចយ៉ាងម៉ាហើយក៏រហូតដល់បានជឿការត្រាស់ដឹងរបស់ព្រះតថាគតនោះនឹងក៏ការជឿនឹងឲ្យបានមកជាពូជនឹងគឺសទ្ធាពីរជាងសទ្ធាជាពូជណាសទ្ធាជាពូជមានអមតមហផលាគឺថាមានមហាផលដ៏ធំគឺអមតៈនេះផលរបស់ពូជសទ្ធាគឺព្រះនិព្វានអាហ្នឹងយើងត្រូវយល់ថាតើសទ្ធាហ្នឹងជាពូជនៃអមតៈគឺព្រះនិព្វាននោះយ៉ាងណាអាហ្នឹងមិនមែនដូចជាពូជមានស្រូវមានពូជផ្លែឈើដំណាំដាំដុះក្នុងលោកនេះទេអានេះគឺពូជសទ្ធាជាពូជហ្នឹងគឺពូជដែលសម្រាប់ឲ្យបានផលគឺព្រះនិព្វានពីព្រោះសទ្ធាហ្នឹងរួមចំណែកជាមួយគ្នានឹងបញ្ញាក្នុងការលះបង់នៅកិលេសក្នុងការរំលត់នៅទុក្ខហ្នឹងបានសទ្ធាហ្នឹងឈ្មោះថាជាពូជទីព្រះនិព្វានញាតិញោមបងប្អូនទាំងអស់មានពូជហ្នឹងទេគ្រប់គ្នាហ្នឹងមានទេមានគ្រប់គ្នាទាំងអស់ចេះជ្រះថ្លាជឿការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយសទ្ធាហ្នឹងជាពូជនៃអមតៈសទ្ធាពីរជាងចឹងព្រះសម្មាសម្ពុទ្ធសម្ដែងចេញពីព្រះអង្គផ្ទាល់ជាមួយកសិករព្រាហ្មណ៍ម្នាក់ហ្នឹងថាសទ្ធាជាពូជហើយផលដែលត្រូវបានសម្រេចអំពីពូជហ្នឹងគឺអមតៈគឺព្រះនិព្វានសទ្ធាហ្នឹងមិនមែនពូជល្មមទេណាទេណា នឹងចឹងដូច្នេះនៅក្នុងសេចក្តីនេះជាការឆ្លើយទៅនឹងសំណួរដែលសួរថាការភ័យខ្លាចតទៅមុខទៀតនោះដោយក្រែងលោរលុយកាក់ប្រាក់អីមិនបានហើយលុយកាក់ហ្នឹងមិនមែនដើម្បីមានបានសបាយហឺហាអីទេដើម្បីជីវិតរស់នៅហើយបានធ្វើបុណ្យធ្វើទានទីកន្លែងនេះនោះអីចឹងការហ្នឹងក៏ជាការហួងហែងជីវិតមួយដែរប៉ុន្តែការហួងហែងនេះជាឧបការៈដែលនាំឲ្យកើតទៅជាកុសលផ្សេងហើយក៏ការហួងហែងនេះកើតមកអំពីកុសលជាបច្ច័យផងដែរចឹងប៉ុន្តែទោះជាយ៉ាងណាអកុសលនៅតែជាអកុសលចឹងទេនាំឲ្យមានសេចក្តីទុក្ខមានការរវល់រំខានអញ្ចឹងព្រោះថាពូជអកុសលឫសគល់នៃអកុសលនឹងមិនដែលនាំមកនៅសេចក្តីសុខសាន្តក្នុងភពគឺថានាំមកនៅសេចក្តីទុក្ខចង្អៀតចង្អល់ខ្វាយខ្វល់ជានិច្ចចឹងសំបីតិចតួចអាណាក៏វានាំមកនៅសេចក្តីទុក្ខលំបាកទៅតាមនឹងចឹងទៅហើយអាស្រ័យឧបនិស្ស័យនៃបញ្ញាអាស្រ័យការដែលមានសទ្ធាជ្រះថ្លាស្វែងរកការស្ដាប់ហើយនឹងដើម្បីអប់រំបញ្ញាហើយនឹងក៏អាចដើម្បីរងាប់បាននៅសេចក្តីកង្វល់នឹងរងាប់បាននៅការហួងហែងនឹងកង្វល់ដើម្បីរកលុយហួងហែងជីវិតតទៅមុខនឹងអាចស្ងប់រងាប់បានពីព្រោះឆន្ទៈនឹងមានពីដើមហើយក្តីពេញចិត្តក្នុងបុណ្យកុសលនឹងជ្រះថ្លាក្នុងការអប់រំបញ្ញានឹងមានអញ្ចឹងហើយឥឡូវស្ដាប់ពេលនេះទៀតទៅក៏អាចដើម្បីបន្ថែមទៅលើឧបនិស្ស័យនៃបញ្ញានឹងឲ្យបានចាស់ខ្លាក៏អាចរងាប់បាននៅការកង្វល់ហួងហែងនឹងដែរឃើញទេព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងចំពោះអនន្តសេដ្ឋីនឹងអនន្តសេដ្ឋីនឹងមានអីហួងហែងទ្រព្យសម្បត្តិកំណាញ់មិនធ្វើទានអីទូមានព្រានបដៅកូននឹងឲ្យចេះកំណាញ់ទៀតទៅថ្ងៃដល់ទៅពេលស្លាប់ទៅវាមានបានស្អីទ្រព្យសម្បត្តិទាំងអស់ហ្នឹងទៅបដិសន្ធិនៅក្នុងភាពដ៏ទុក្ខលំបាកសែនលំបាកទៀតហ្នឹងមានទ្រព្យសម្បត្តិណាជួយបានមានកូនណាជួយកើតហើយថែមទាំងព្រះអង្គសម្ដែងថាអត្តាហិអត្តណោណដ្ឋិសំបីតែខ្លួនឯងហ្នឹងក៏រកខ្លួនឯងមិនទាំងមានផងហើយថាកូនមានមកពីណាទ្រព្យមានមកពីណាពីរស់ទេព្រះគាថាហ្នឹងទេណាបត្តាមត្ថិធនមត្ថិអិតិពេលោវិហញ្ញតិអត្តាហិអត្តណោណដ្ឋិកតោបត្តាកតោធនន្តិបុគ្គលពីលនឹងតែងសោយសោកក្តៅក្រហាយកន្ទក់កន្ទិញព្រោះហេតុតែថាកូនអញមានទ្រព្យសម្បត្តិអញមានតែដោយពិតនោះសំបីតែខ្លួនឯងហ្នឹងក៏រកខ្លួននៅមិនទាំងមានផងកូនទាំងឡាយនឹងមានមកពីណាទ្រព្យទាំងឡាយនឹងមានមកពីណាមិនខុសគ្នាទេទានសម្ដែងអំពីរឿងមួយអត្តភាពហើយនឹងមួយខណៈនៃសង្ខារធម៌អត់ខុសគ្នាទេមួយអត្តភាពនោះដើម្បីនឹងថាឲ្យមានខ្លួនឯងគត់មុតប្រកបវិជាជាសត្វនៅក្នុងសង្ខារនេះតាំងពីកើតរហូតដល់ស្លាប់ហ្នឹងគឺអត់មានទេមានតែតំណនៃសង្ខារពាក្យថាអត្តភាពនេះគឺថាភាវៈនៃខ្លួននេះគឺជាការសន្មត់ទៅលើសន្តតិនៃសង្ខារតាំងពីបដិសន្ធិទទួលគ្នានឹងចតិតគ្នានឹងយ៉ាងណាក៏សន្មត់ថាជាអត្តភាពមួយទៅដែលមានភវាំងនឹងជាតួរក្សាភពជាតិកំណើតឲ្យបាននៅមួយអត្តភាពនឹងប៉ុណ្ណឹងទេតាហើយរស់សត្វក្នុងអត្តភាពនឹងអាម៉េចបានទេអត់ទេគឺជាតំណនៃសង្ខារហើយបើរស់សត្វក្នុងអត្តភាពនឹងមិនបានទេចាំបាច់និយាយអីថាបរិខារបស់សត្វនឹងមានបរិខារបស់ខ្លួននឹងមានបរិខារបស់យើងនឹងមានបានអីបើសត្វនឹងវាអត់មានទៅហើយខ្លួននឹងវាអត់យើងនឹងវាអត់វាមានតែតំណនៃសង្ខារបើយើងនិយាយអំពីតំណនៃការសោយអារម្មណ៍ដូចជាវេទនាក៏ផ្លាស់ប្ដូរគ្នាពីសុខវេទនាសុខកាយសប្បាយចិត្តនឹងកើតរលត់ទៅក៏ផ្លាស់មកទុក្ខវេទនាទុក្ខកាយឬក៏ទុក្ខចិត្តទោមនស្សផ្លូវចិត្តនោះណាកើតឡើងហើយក៏រលត់ទៅហើយក៏ផ្លាស់ប្ដូរទៅជាអទុក្ខមសុខវេទនាផ្លាស់ប្ដូរគ្នារហូតអញ្ចឹងមានជាប់ពីណា តាំងពីបដិសន្ធិរហូតមកដល់សប្តាហ៍ថ្ងៃហ្នឹងហើយមានសត្វអីក្នុងវេទនាហ្នឹងមើលមានសត្វអីនៅក្នុងវេទនាហ្នឹងហើយសញ្ញាហ្នឹងក៏ផ្លាស់ប្ដូរគ្នាពីការចាំរូបមកចាំសម្លេងចាំរឿងនេះចាំរឿងនោះចាំរួចហើយក៏បាត់ទៅចាំរឿងដទៃទៀតចឹងទៅក្នុងការចាំហ្នឹងក៏ប្រកបដោយជួនកាលក៏លោភៈទៅជួនកាលចាំហ្នឹងក៏ដោយទោសៈទៅចាំរឿងអីហើយក៏បដិខៈថ្នាំងថ្នាក់ឬក៏ចាំរឿងអីហើយក៏សប្បាយញញឹមតែឯងក៏មានដោយលោភៈចឹងឬជួនកាលក៏ចាំទៅកើតទៅជាកុសលក្តីជ្រះថ្លាទៅហើយក៏អស់ទៅតែអញ្ចឹងវាមានចេះឈប់ឈរឯណាចិត្តទៅបន្តគ្នារហូតមកដល់សប្តាហ៍ថ្ងៃហ្នឹងមិនមែនជាសញ្ញាដដែលហ្នឹងឯណាគឺជាសញ្ញាដែលកើតឡើងហើយរលត់ទៅតគ្នារហូតមកដល់សប្តាហ៍ថ្ងៃមានសត្វឯណាក្នុងសញ្ញាហ្នឹងហើយសង្ខារខណ្ឌដោយប្រភេទចិត្តសឹកផ្សេងមានសទ្ធាអីជាដើមវាមិនសទ្ធាណានៅដដែលទេមួយអត់ទេសទ្ធាក្នុងទាននោះផ្សេងសទ្ធាក្នុងសិលនោះផ្សេងរួចហើយកើតឡើងក៏រលត់ទៅអញ្ចឹងចេតសិកផ្សេងទៀតសពគ្រប់ដូចជាផាសៈប៉ះទុកហើយក៏រលត់ទៅអញ្ចឹងផាសៈផ្លូវភ្នែកផ្សេងផាសៈផ្លូវត្រចៀកផ្សេងហើយចេតសិកជាលោភៈជាទោសៈជាមោហៈជាអលោភៈអទោសៈជាបញ្ញាភេទនៃចេតសិកសពគ្រប់ប្រការទាំងអស់មិនមែនសត្វឯណាតែចិត្តតែកើតបន្តគ្នារឿយមកហ្នឹងហើយណាវិញ្ញាណចក្ខុវិញ្ញាណកើតឡើងហើយរលត់ទៅសោតវិញ្ញាណកើតឡើងហើយរលត់ទៅផ្លាស់ប្ដូរគ្នាវិញ្ញាណតាមផ្លូវ6ហ្នឹងផ្លាស់ប្ដូរគ្នាជានិច្ចហើយវិញ្ញាណដែលប្រព្រឹត្តទៅជាវិថីចិត្តហ្នឹងក៏ផ្លាស់ប្ដូរគ្នាជាមួយនឹងចិត្តដែលមិនមែនជាវិថីចិត្តចិត្តដែលមិនមែនជាវិថីចិត្តហ្នឹងគឺភវាំងហ្នឹងវាផ្លាស់ប្ដូរគ្នាជាមួយនឹងវិថីចិត្តទៅវិថីចិត្តកើតឡើងទៅរួចក៏អស់រលីងទៅនៅសល់តែភវាំងហ្នឹងតមកទៀតមកភវាំងហ្នឹងក៏បាត់ទៅកើតទៅជាវិថីចិត្តទៅមានសត្វឯណានៅក្នុងហ្នឹងវិថីចិត្តកើតឡើងអត់មានសត្វទេវិថីចិត្តអស់ទៅហ្នឹងមិនមែនការអស់ទៅនៃសត្វទេគឺអស់ទៅនៃវិថីចិត្តផ្លាស់ប្ដូរគ្នារហូតមកដល់សព្វថ្ងៃចំណែករូបកាយធាតុដីទឹកភ្លើងខ្យល់មិនមែនជាសត្វហ្នឹងដូច្នេះនៅក្នុងសង្ខារធម៌សត្វតាំងពីកើតដល់ស្លាប់នឹងមានសត្វឯណាហើយដល់ទៅអត់មានសត្វទេស្រាប់តែថារបស់ខ្លួននឹងមានហ្នឹងតើជាធម៌របស់បណ្ឌិតឬក៏ជាធម៌របស់បុគ្គលពាលយើងគិតមើលព្រះអង្គសម្ដែងថាពេលធម៌ណាទេណារឿងដែលថាខ្លួនមានបរិខារបស់ខ្លួនមានហ្នឹងគឺជាពេលធម៌ព្រះអង្គសម្ដែងនៅក្នុងមជ្ឈិមនិកាយគម្ពីរព្រះសតន្តបិដកនៅក្នុងប្រសូតមួយឈ្មោះអលកទូពមៈសោតសម្ដែងពេលធម៌បរិបូរណ៍សពគ្រប់ទាំងអស់អត់ខ្វះកន្លែងហ្នឹងមិនមែនជាធម៌របស់បណ្ឌិតឯណាអត់ទេអញ្ចឹងហើយអានឹងរឿងមួយអត្តភាពខ្លួនអត់មានហើយបរិខារបស់ខ្លួនមានទេអត់ទេអញ្ចឹងហើយចំពោះអារម្មណ៍របស់សតិបញ្ញាហ្នឹងក៏បានឃើញទេបានឃើញច្បាស់ក្នុងសង្ខារធម៌ដែលកើតឡើងលោភៈដែលកើតឡើងតាមផ្លូវភ្នែកផ្លូវត្រចៀកផ្លូវច្រមុះផ្លូវណាផ្លូវកាយនិងផ្លូវចិត្តលោភៈនឹងប្រព្រឹត្តទៅក្នុងអារម្មណ៍ណាជាប់ជំពាក់ក្នុងអារម្មណ៍ណាផុសផុលឡើងក្នុងអារម្មណ៍ណាប្រកម្មនៅអារម្មណ៍ណាប្រាថ្នាអារម្មណ៍ណារីករាយនឹងអារម្មណ៍ណាតែថាអារម្មណ៍នោះមិនមែនជារបស់លោភៈទេសូម្បីលោភៈប្រកម្មអារម្មណ៍នោះថាជារបស់ខ្លួនប៉ុណ្ណាក៏ដោយមកពីអីមកពីអារម្មណ៍នោះវាមានមុនលោភៈកើតទៅទៀតតែនឹងគ្រាន់តែជាប្រភេទនៃលោភៈហ្នឹងវាតែងតែជាប់ជំពាក់អញ្ចឹងទាំងដែលលោភៈហ្នឹងរស់ទូខ្លួនឯងមិនទាំងមានផងត្រូវរលត់បាត់ទៅចោលអារម្មណ៍នឹងបាត់ហើយវិបយុទ្ធប្រសិជ្ជៈអារម្មណ៍នឹងបាត់ហើយមានបានដើម្បីនៅចាប់អារម្មណ៍នឹងទុកជារបស់ខ្លួនអីដើម្បីឲ្យនៅតែជាប់ជំពាក់រហូតតទៅឯណាអត់ទេរលត់បាត់ទៅកើតចិត្តដទៃមកជំនួសហើយតែចិត្តដទៃហ្នឹងជួនកាលក៏លោភៈប្រកបទៅដោយឧបេក្ខាទៅដែលពីមុនលោភៈហ្នឹងប្រកបដោយសោមនស្សយ៉ាងទៅហើយជួនកាលហ្នឹងក៏អស់លោភៈទៅកើតទៅជាចិត្តប្រកបដោយទោមនស្សវេទនាប្រកបដោយទោសៈទៅយ៉ាងវាផ្លាស់ប្ដូរគ្នាអញ្ចឹងនឹងម្ល៉េះហើយអ្វីណាដែលកើតឡើងណាទៀតណាមិនអាចគ្របសង្កត់ចិត្តបានមិនអាចគ្របសង្កត់ចិត្តបានដោយអាស្រ័យមានសម្មាទិដ្ឋិដោយកម្លាំងនៃសមាទិដ្ឋិនឹងប្រព្រឹត្តទៅរឿយសមាទានរឿយនៅសមាទិដ្ឋិនោះនឹងបាន សន្មត់ច្បាស់លាស់សម្រាប់ញាតិញោមបងប្អូនពុទ្ធបរិស័ទនឹងដែលចាំបាច់អប់រំប្រព្រឹត្តប្រតិបត្តិនៅព្រះធម៌របស់ព្រះដែលមានព្រះភិក្ខនឹងគុណចាស់ញាតិញោមបងប្អូននឹងមិនកបីចូលរួមជាមួយខ្លួនឯងដែលកំពុងតែមានកិលេសទេនឹងកាលណាបើឃើញច្បាស់ថាចិត្តកំពុងតែប្រព្រឹត្តទៅដោយអំណាចលោភៈដោយអំណាចទោសៈឬដោយអំណាចកិលេសផ្សេងមិនត្រូវចូលរួមជាមួយខ្លួនឯងពាក្យខ្មែរយើងថាមិនត្រូវកាន់ជើងណាមិនត្រូវចូលដៃចូលជើងជាមួយខ្លួនឯងនៅពេលដែលខ្លួនឯងកំពុងមានកិលេសហើយត្រូវប្រយ័ត្នឲ្យណាស់នៅពេលមានកិលេសនឹងទៀតប្រយ័ត្នតែចូលរួមជាមួយគ្នានឹងដោយសេចក្តីថាស្លាប់ស្មារតីដែលថាចូលរួមនឹងពេលនឹងសតិមិនមានដើម្បីនឹងរលឹកឲ្យឃើញថាអកុសលនឹងជាទោសអញ្ចឹងពេលហ្នឹងឈ្មោះថាចូលរួមជាមួយខ្លួនឯងដែលជាអ្នកកំពុងតែមានអកុសលតែបើអកុសលកើតឡើងប្រភេទណាក៏ដោយមានសតិរលឹកបានគឺឃើញអកុសលនឹងមិនមែនជាធម៌ដែលគួរគាំទ្រមិនមែនជាធម៌ដែលគួរលើកតម្កើងទេទៀតឃើញច្បាស់ថាជាទោសហើយឃើញថាអកុសលធម៌នេះឯងដែលញោមញីសន្តាននៃចិត្តអស់ការជាអង្វែងណាស់មកហើយទោះជាលោភៈក៏ដោយទោះជាទោសៈក៏ដោយដែលវាកើតឡើងណាតែញោមញីសន្តាននៃចិត្តតែបន្ទុះនឹងសន្តាននៃចិត្តអស់ការជាអង្វែងមកហើយដូច្នេះគួរឲ្យធុញទ្រាន់គួរឲ្យនឿយណាយនឹងអកុសលនឹងអញ្ចឹងទៅអកុសលមិនអាចគ្របសង្កត់ចិត្តបានសតិនឹងមិនស្លាប់ទេអញ្ចឹងណាទៀតណាស្លាប់អីស្លាប់ជីវិតស្លាប់អីមិនជាសំខាន់ទេតែស្លាប់ស្មារតីជារឿងមួយដែលមិនគប្បីឲ្យស្លាប់ទេយើងជាពុទ្ធបរិស័ទណាទៀតណាខ្ញុំពីព្រោះបានទទួលនៅព្រះធម៌ជាមរតករបស់ព្រះរាមាភិភាគនឹងរក្សាការពារស្មារតីនឹងដោយសេចក្តីមិនប្រមាទនឹងឯងជាតួសតិជាតួសេចក្តីមិនប្រមាទនឹងការពារសេចក្តីមិនប្រមាទនឹងនេះគឺជាការអប់រំរឿយរឿយខ្ញុំបកណាខ្ញុំបែរនឹងសម្ដែងរៀបរាប់ច្រើនណាអូហែនឹងនៅក្នុងសំណួរនឹងមិនមែនបានដីថាមិនឆ្លើយឲ្យចំទេទៀតប៉ុន្តែកំពុងឆ្លើយហើយនឹងឆ្លើយនឹងឲ្យបានច្រើនអញ្ចឹងព្រោះឆ្លើយខ្លីៗមិនអាចមានន័យមានសេចក្តីអីជួយដោះស្រាយបញ្ហានឹងបានទេរឿងការនឹកគិតហួងហែងជីវិតអនាគតគឺជារបស់ពិតមួយតែការដែលមានឧបាយនៃបញ្ញាដែលត្រូវដោះស្រាយគឺមិនមែនដោះស្រាយអនាគតនៃជីវិតទេគឺដោះស្រាយបច្ចុប្បន្នភ្លាមភ្លាមបច្ចុប្បន្នភ្លាមភ្លាមហ្នឹងគឺនៅត្រង់កន្លែងណានៅត្រង់ដែលថាខ្លាយលោកខ្លួនយើងនឹងឯងវាអត់ទ្រព្យសម្បត្តិលុយកាក់អីសម្រាប់រស់ហើយការហួងហែងជីវិតហ្នឹងក្នុងអនាគតហ្នឹងយ៉ាងម៉េចយ៉ាងម៉ាការហួងហែងហ្នឹងសភាពនៃការហួងហែងសេចក្តីកង្វល់ការព្រួយនឹងការភ័យខ្លាចនឹងវាជាសភាវៈក្នុងបច្ចុប្បន្ននេះឯងហើយពិចារណាដោយឧបាយនៃបញ្ញាទៅវាត្រូវអាស្រ័យសេចក្តីសម្គាល់ថាមានតួខ្លួនក្នុងបច្ចុប្បន្ននឹងបានជានឹកមានសេចក្តីព្រួយបារម្ភសម្រាប់ជីវិតអនាគតដោយនឹកឃើញថាខ្លួនក្នុងបច្ចុប្បន្ននឹងនឹងរស់តទៅអនាគតតើរស់នៅរបៀបម៉េចទៅហ្នឹងដែលនាំឲ្យខ្វល់ក្នុងបច្ចុប្បន្នហ្នឹងប៉ុន្តែទាំងព្រះធម៌ហ្នឹងមិនមែនដោះស្រាយឲ្យឃ្លាតឆ្ងាយអំពីជីវិតពិតហ្នឹងទេគឺដោះស្រាយទាំងជាឧបាយដោយបញ្ញាឆ្លុះបំភ្លឺឲ្យឃើញថាតើអ្វីដែលជាទូខ្លួនយើងសម្រាប់ភ័យត្រូលប្រទីបគឺបញ្ញាបំភ្លឺទៅនៅក្នុងពេលហ្នឹងឥឡូវហ្នឹងតើជីវិតយើងហ្នឹងដែលថាជាទូខ្លួនជាសត្វបុគ្គលយើងហ្នឹងនៅកន្លែងណានៅក្នុងរូបឬក៏នៅក្នុងវេទនាឬក៏នៅក្នុងសញ្ញាឬក៏នៅក្នុងសង្ខារខណ្ឌឬក៏នៅក្នុងវិញ្ញាណខណ្ឌហើយហ្នឹងត្រូលប្រទីបបញ្ញាបំភ្លឺមើលទៅឥឡូវហ្នឹងនៅកន្លែងណាខ្លួនយើងហ្នឹងដែលសម្រាប់យើងភ័យព្រួយបារម្ភតទៅអនាគតហ្នឹងឥឡូវហ្នឹងខ្លួនយើងហ្នឹងនៅកន្លែងណាហ្នឹងឧបាយនៃបញ្ញាជាប្រទីបបំភ្លឺសម្រាប់ដោះស្រាយក្តីកង្វល់ក្តីហួងហែងអញ្ចឹងគុណចាស់ញាតិញោមបងប្អូនពុទ្ធបរិស័ទទាំងឡាយក៏បីនឹងបានជ្រាបទៀតនៅក្នុងការស្ដាប់ព្រះធម៌នឹងរឿយរឿយសន្សំបញ្ញាច្រើនឡើងច្រើនឡើងអញ្ចឹងទៅ ការដែលត្រូវយល់នៅក្នុងរឿងសតិប្បដ្ឋានបដិបត្តិ គឺជាសភាវៈដែលកំពុងប្រកបក្នុងបច្ចុប្បន្ន រឿយរឿយអប់រំ រឿយរឿយសង្កេតពិនិត្យ រឿយរឿយ។ រូបធម៌ជាធាតុមិនដឹងដោយឡែក នាមធម៌ជាធាតុដឹងដោយឡែកអំពីរូប ច្បាស់ឡើងច្បាស់ឡើងរឿយរឿយចឹងទៅ។ តើគុណម្ចាស់ញាតិញោមនឹងនៅកន្លែងណា? ចឹងបានថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីសទ្ធាដែលជាពូជសម្រាប់ឲ្យបានសម្រេចនៅមហាផល គឺផលដ៏ធំ គឺអមតៈហ្នឹង នៅត្រង់ហ្នឹងហើយ ដែលញាតិញោមបងប្អូនទាំងអស់មានសទ្ធាជឿការត្រាស់ដឹងរបស់ព្រះតថាគត ប្រព្រឹត្តទៅដើម្បីធ្វើទាន ក៏ដោយជឿការត្រាស់ដឹងរបស់ព្រះតថាគតដែលព្រះអង្គទ្រង់ត្រាស់ដឹងដោយសារទានបារមី។ ឥឡូវយើងបំពេញទាននឹងទៅតាមន័យ ទៅតាមចរណៈ ទៅតាមគន្លងរបស់ព្រះសម្មាសម្ពុទ្ធ ដែលព្រះអង្គទ្រង់ស្ដេចយាងទៅដល់អមតៈឋាននគរដ៏ខ្សែមខ្សានហ្នឹង គឺទៅតាមទានបារមីហ្នឹង។ យើងធ្វើនឹងធ្វើដោយអាស្រ័យការដែលមានតថាគតពោធិសទ្ធា ហើយរក្សាសិលហ្នឹងក៏ដើម្បីបារមីដោយអាស្រ័យតថាគតពោធិសទ្ធា គឺជឿការត្រាស់ដឹងរបស់ព្រះតថាគត ដែលជឿថាព្រះអង្គដែលអាចបាននៅពោធិញ្ញាណហ្នឹង គឺដោយសារសីលបារមី ជាគ្រឿងដែលឲ្យបានដល់នៅត្រើយនៃកិលេស ត្រើយនៃវដ្តសង្សារ ដោយសារសិល។ ចឹងដូច្នេះអាស្រ័យសទ្ធាហ្នឹងដែលនាំឲ្យប្រព្រឹត្តទៅ។